ចឹងថ្ងៃនេះត្រូវថ្ងៃ9រោចណាខែខែអី ភាសា ខែវិសា វិសាខបូជា ឆ្នាំម្សាញ់សប្តាហ៍ស័កបុទ្ធសករាជ2569យើងសិក្សាទៅរូបសិទ្ធិនៅទំព័ររបស់ខ្មែរយើង283ណា បើគេ274 75 ចឹងយើងមើលត្រង់គាថាចប់ហើយមែន ណា ព ទៀត ផាស ណា បបោចា ពផាស បបោចាដល់តែអង្គុយយូរ ចឹងយើងមើលបបោភាសោទ្វេពុទ្ធសន្តតុសយោបបោអវយវសោអဘာសសញ្ញោហោတိတိអဘာសសញ្ញាយោបបោអវយវណាអវយវរិយសជាចំណែកនិយាយអវយវរិយសជាចំណែក អវយវរិយសជាចំណែកយោណាបបោជាខាងដើមយោណាបបោជាខាងដើមថាទុសៈនៃធាតុថាទុសៈនៃធាតុហើយដល់ទ្វេពុទ្ធសៈដែលជាពីរតួ ដែលមានតួជាទ្វេគឺវា ដែលជាពីរតួ ដែលជាតួ ពីរតួហោតិមានសថាទុអធវយវោរិយវយវៈនោះ នេះគេ ចំណែកណាអសរជាចំណែកនោះ អ អភាសៈសញ្ញោហោតិរៈ រមៃឈ្មោះទៅហា ជាអត្តឈ្មោះថាអភិយអភិយសៈជាអត្តឈ្មោះថាអភិយសៈជាអត្តឈ្មោះថាអភិយសៈអភិយសៈមកពីអីធៀបបច្ច័យ មកពី លក្ខបបត្តិ ភាសាធៀប ភាសាធាត អ្នកបបោភាសាធៀប មកពីអី អ្នកបបត្តិភាសាធាតអីគេទៀត ភាសាធាតុអីបច្ច័យ អចៃ មកពីបុ នេះ មកពីអភិបពបត្តិ អឺ សេមក អភិបុបង មកពីអភិបពបត្តិអសធាតុអសៈនោះអសធាតុហើយនឹងណបច្ច័យ អ្នកបច្ច័យ អ្នកបច្ច័យ អភោពី ណាអភិសៈពោលត្រួត ត្រួត ពោលពោលអសរត្រួតគ្នាណា មិនវិញមានថាតម្រូវគ្នា នោះទេបានន័យថាពោលអាខាងដើមហើយមានអាខាងចុងទៀតមែនទេ ចាំមានថាពោពីរដង ដូចយើងនិយាយបភូ អត់តិតិកតិ បភូវៈអីហ្នឹងតិតកតិអីហ្នឹងឃើញវាពីរហ៎ តិកតិ ពោលអសរត្រួតអញ្ចឹងអសរពីរពីរអញ្ចឹងវាត្រូវត្រួតឲ្យមានខាងដើម គ្នា ហេធ្លាប់រៀនអភិអត់តិតកតិអីហ្នឹងมันឃើញតិតិពីរដងហ៎ពីរដងឃើញហ៎ឃើញធ្វើវាឲ្យពីរតួអញ្ចឹងណាហ្នឹងគេហៅថាភាសា អភិសាអភិសា មួយទៀតក្នុងសង្កម្មប្រើពាក្យថាអភិនកម្មណោះអភិនកម្មអញ្ចឹងអភិននេះមិនមែនអភិនេះទេអភិនហ្នឹងគឺមកអំពី ការពោពីរដង ភាសា ការសូត្រពីរដងការនិយាយពីរដង នោះមកអំពីអាហ្នឹងហើយនឹងភាសធាតុយុបច្ច័យអភិហ្នឹងប្រែថាហៅបញ្ចូលសង្ឃហៅមកឲ្យជាបកតតភិក្ខុភិក្ខុប្រកដីហ្នឹង បកតកត បកតតមកអំពីបកតហើយនឹងតតបច្ច័យហ្នឹងជីវៈនៃបុគ្គលត្រូវអាបត្តិសង្ឃេសេះជាដើមហ្នឹងឲ្យជាភិក្ខុធម្មជាតិឲ្យជាភិក្ខុធម្មរានៅក្នុងបកតតភិក្ខុ បើមិនធម្មតាមិនវិញ កណ្ដាលអញ្ចឹងអភិសសញ្ញាហ្នឹងអញ្ចឹងឃើញទេនេះទ្វេភូតសៈថាទុសៈមែនទេអញ្ចឹងអវយវៈអញ្ចឹងបានន័យថាតួធាតុហ្នឹងគឺត្រូវធ្វើអក្សរខាងដើមគេឲ្យទៅជាអក្សរពីរតួនៃធាតុពីរតួហ្នឹងឃើញទេណានៃធាតុពីរតួហ្នឹងឲ្យទៅជាអក្សរពីរតួ កុំ ណាឧទាហរណ៍ហ្មងដូចជាតេតកតិមកពេលធាតុបច្ច័យ មកពីតិច បាសុសតិគ្រូបាសុសតុ មកពីអីទៀតបច្ច័យ មកពីតិចធាតុ ទីជាធាតុណាហើយអីទៀត អឺតិចធាតុ យ៉ា ខាត់បច្ច័យ បច្ច័យហើយនឹងទី ចឹងលោកថាឲ្យធ្វើនៅឃើញទីទីពីរដងពីរដងឯងលោកថាដួមហ្នឹងស្រួយមិនចឹង ពីដួង ចឹងកន្លែងដែលឈ្មោះថាភាហ្នឹងគឺលោកថាឲ្យធ្វើយកបបោមែនទេខាងដើមហ្នឹងឲ្យយកខាងដើមហ្នឹងទៅជាពីរតួមក ពីដួង ទៅជាពីរតួ ពីដួងរស ได้ ឧ ឧបថាផាឆោ តើ តតបកេ អ៊ីតិប្រហែណោ តិតា អ៊ីតិប្រហែណោអಭಾសសញ្ញារេ រេ ឬការតាំងឈ្មោះថាភាហោទីមានអភាសៈហ្នឹងមកពីអីធៀបចៃ មកពីអភិបុកបា បាទអាសាធានចៃ អាសធានបច្ច័យ ណាហ្នឹងយើងយកមួយនៃណាមួយទៀតមកអំពីអភិបបបត្តិ អភិបុក អត់ច្រឡំមកអំពីអាបបបត្តិ ភាសាធាតុ ណាភាសៈធាតណបច្ច័យដូចគ្នាណាសេចូលមកទាំងអស់មកចឹងភាសានេះប្រែតែពោលហើយអាហ្នឹងប្រែតែលើសអាខាងដើមហ្នឹងសេចូលស្រួលណា ណាអញ្ចឹងយើងរៀនពីមុនមកយើងចេះហៅដែលថាភាសាភាសាតែយើងអត់ដែលបានញែកវាណា អាភិ ណាដល់ពេលឥឡូវយើងញែកទៅអាហ្នឹងប្រែថាលើសឬក៏ប្រែថាអក្សរលើសក៏បានបល័យថាអតិរេកៈណាខៃទៅជាអតិរេកៈ ไข่ ណា ខៃ បណ្ណាង ដល់ អលកង្កតាំងអភិអតិរេកង្កតវៈភាស៊ីយតិទីអភាសោណាអក្សរដែលយើងធ្វើឲ្យវាលើសមួយតួហើយលើសមកបាត់ហើយក៏ពោលឡើងមកអភិណាអញ្ចឹងភាសាយល់ណាឡែអភាសកហនាងអនុវត្តតេអភាសកហនាងរិយភិ សាប់ ណារិយភិសសាំនៅក្នុងអក្សរមានអភិ8សូត្រណាតាំងពីក្វចាតិវណ្ណានាមេកសរណន្ទ្វេបាវោបបោបាសោរសោឌុតយចតតនាបាតមតតយា កវកា សច្ចវកោមនកតនវតតង្វាហសជោអន្តសេវនករវាអន្តសេវនការវានិកហេតញ្ចាំង តតបមាណា តតោបមាណានងវាមាសេសូប៉ុណ្ណឹងហើយដល់ត្រឹមហ្នឹងអភិសដែលធ្វើសម្រាប់ធ្វើក្នុងអភិហ្នឹងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងមិនថាលោកក្បាច់យ៉ាងម៉េចកាច់ទៅជាស្អីក៏ដោយចាំតែប្រហែលសតកម្មទី3មិញហ្នឹងគឺចេះធ្វើហើយអភិ អូផាសូរ៉ាសូ ឥឡូវយើងចូលមួយទៀតសូត្រតាំងឈ្មោះអភិណាអស់ហើយអន្តសិអញ្ញអភាសកអនងរីអភិសៈសាមអនុវត្តទេតាមទៅមកទៀតអន្តសិវនាការវាចុះអ៊ីវនាអាគមខាងក្រោយទីបនអភិអភាសសមន្តសេវិវណោហោតិវារិអាការោចៈបបរិដវិបាសតោយវាសតោទីណាអ៊ីវ៉ាណូរីកាចុអ៊ីអ៊ីវណ្ណៈអាគម ទីអ៊ីផង ណារីកាចុអ៊ីវណ្ណៈអាគមណាអ៊ីផងអ៊ីផងព្រោះអ៊ីវណ្ណៈយកពីរហ្នឹង អូទីរមៃមានអាផាសេក្នុងអាភិ អន្តសៈនៃទីបំផុតអន្តសៈនៃទីបំផុតបាសសៈ របស់ភិស ដែលដែលជាអទេសៈនៃទីបំផុតនៃទៀតណារបស់ទៀតអភាសសៈរបស់អភិស ភិស តា ភាសហោទីមានវាខ្លះ វ៉ាដោយ អការោចៈរីអអសរផងដែរ ហំដែរ ចឹងកន្លែងនេះចុះអ៊ីវណ្ណៈអាគមផងចុះអអាគមផង តាមទៅដើមទៀត អាការោចៈរីអអសរផងដែរ ហំដែរ ហោទីក៏មានដែរ ទីកំ ចឹងវាចុះមកដែរណោះវាសដូរីវាសវយ៉ាងនេះបវតិតវិភាសត្ថោមានអត្តបវតិតវិភាសាមិនកំណត់ទេជាអនិច្ចវិធីមិនទៀងទាត់ទេ ទៀងត ជួនកាលចុះអ៊ីអ៊ីវណ្ណៈអាគមជួនកាលចុះអអាគមហ្នឹងគេហៅថាអនិច្ចវិធីចឹងវាស័ព្ទនេះជាវត្តិតវិភាសា នៅណាតាវិធី តេណាព្រោះហើយនោះអ៊ីការោរីអ៊ីអាគមផងអ៊ីការោរីវីអាគមផងអវណ្ណសនៃអវណ្ណੰ អេការ៉ូរេអេគូ រិយកុំផង នៃ ဧကရောရိယကုံဘောអវណ្ណសៈនៃអវណ្ណៈ វសៈ សុគបសណាសុគពុសៈដែលប្រព្រឹត្តទៅមើលលើដោយឧនៃគូបធាតយេដែលប្រព្រឹត្តទៅមើលលើដោយឧនៃគូបធាត ឆណាទេ ដែលប្រព្រឹត្តទៅមើលលើដោយឧនៃគូបធាត អេកាភូអេអស ហោទីមាន អេ អេរិកាផ្លាស់ ខឆៈសេសុព្រោះខឆៈសៈបច្ច័យទាំងឡាយព្រោះខឆៈសៈបច្ច័យទាំងឡាយឡាយហើយនៅត្រមនីអ៊ី អេ រេកាផ្លាស់ជាអេអ៊ី ចុំ រេកាផ្លាស់ជាអ៊ី អេ ចុំអ៊ីទៀតអូ វសៈ អ៊ីរេកាផ្លាស់ជាអ៊ីវ៉ាសាស វ៉ាស វ៉ាសាស នៃវ៉ា នៃអារបស់វ៉ាណាវ៉ាសៈនៃអារបស់វ៉ា អតិមាន អូទីមានឡាអារបស់វ៉ាជាអ៊ីណា អាការ៉ូ បរោខាយ៉ាងព្រោះបរោខាវិភ័ណ្ឌបរោខាយ៉ាងព្រោះបរោខាវិភ័ណ្ឌតលអានអញ្ចឹងបានចេញអាំងណាបរោខាយ៉ាងឃើញទេ យ៉ា បើយើងអានដល់ប្រខាយ៉ាងអត់ចេញអាំងទេចាំបានមកទេរៈលោកសូត្រកន្លែងណាបើភូមិមានណាតាំងគេអត់សូវចេញឲ្យតាំងតាំងហ្គោណាលោកសូត្រចឹងតាំងលោកទៅជាម៉េចតាំងហ្នឹងទៅជាបុកថ្មិញផងហើយសំឡេងចំោះផងតាំងទៅចឹងចឹងតាំងខោ ណាទូណាយ៉ាងណាទូណាទូមេបានទេតាំងហ្គោចឹងទៅណាណារសារសំឡេងអក្សរសាក់ហ្នឹងយកទៅបុកថ្មិញផងឲ្យបញ្ចេញនឹកហិតផង តាំង វិមុតណានេះគេហៅតាំងតាំងតាំងហ្គោដោយដោយមកទេរៈមួយទៀតទៅសតកម្មវិចារនៅទៅផងនោះឬតុនហ៊ីណាតុងហ៊ីចឹងទៅណា តងហ៊ីតើជាតនហ៊ីវិញណាតើជាតង ដូចស្លែងដូចហេងវិញ ញ៉ា នេះយ៉ាងណា នេះគេថាណា ត តរមកទៀតប្រកាយ៉ាងប្រប្រខាវិភ័នអាការោរិអសោ អាការ៉ោអាស អឺគឺភូសៈភូសៈភូទី ចេះចេះ អាការោរិអសោ ណាទៀត ខាងលើមិញហៅបញ្ចូលហៅទីនោះអ៊ី អេស អ៊ីមិញណា ណា អេស អឺ ចុំ នេះនៅអ៊ីអ៊ីនៅដល់ អ៊ីនៅណាចាំបញ្ចូលហៅទីផងណា តែបើវ៉ាសៈចោល វ៉ាអ៊ីរីកាផ្លាជាអ៊ីវ៉ាសៈនៃអារបស់វ៉ាហៅទីមាន ចូលហើយហ្នឹង ប្រកាយ៉ាងព្រោះប្រកាវិភ័នអាការោរិអាសោ នៅលុប កោហើយកោខាយទៀត នេះយើងអាការោយើងយើងប្រែថារីកាផ្លាស់ជាអាណារីកាផ្លាស់ជាអា អូដែរ អាឆ រីកាផ្លាស់ជាអាភូសៈ ភូស នៃអ៊ូទីបំផុតរបស់ភូធាត អញ្ចឹង ភូសៈ យើងមានន័យថាប្រែអាការ៉ោមុនឆាត់ ភូសៈនៃអ៊ូទីបំផុតរបស់ភូធាតពោតិមាន ចាក់ផក ទីមានណាប្រាស៊ីមេតិកាត់បត់ថា អ្នកប្រាសៈអឺប្រេសអ្នកប្រា អ្នកអបរាសៈអ៊ីមេអ៊ីតិ4បាត់អ្នកអបរាសៈអ៊ីមេអ៊ីតិណាចឹងយើងប្រើអ៊ីមេរីការផ្លាស់អ៊ីវណ្ណៈអវណ្ណៈទាំងឡាយនេះ ច្រឡំ អ៊ីមេរីការផ្លាស់អ៊ីវណ្ណៈអវណ្ណៈទាំងឡាយនេះ វណ្ណៈ លេ ទាំងឡាយនេះ អបរាសៈនៃស្រៈអភិយបតីអ្នកហោតិគ្មានទេ លហោតិរមែងមិនមានទេ អត់គឺនេះមិនអបរាសៈនៃស្រៈអភិ ហើយអាហ្នឹងអបរាសៈនៃស្រៈអភិយបតីអ្នកហោតិមិនមាន លេទីព្រោះអានដូច្នោះ អារបៀបគេនិយាយគេមិននិយាយដាក់មកព្រឹកអត់តមានណានិយាយចឹង នៅម្ចាស់ជ្រើកណាតាន់ទេ យើងនិយាយសំណំសំនួនចឹងហ្នឹងដោយយើងខ្វះអីចឹងយើងកុំទៅដល់ថាយាយឲ្យអញតិចមកអានិយាយចឹងមិនដែរ គេអត់ឲ្យ មិនមែនគេមិនចង់ឲ្យទេប៉ុន្តែពាក្យហ្នឹងវាអន់ថយពេកពាក្យហ្នឹងវាយ៉ាប់ហ្នឹងជួនកាលគេចង់ឲ្យទេប៉ុន្តែវាអត់ណាវាមិនឲ្យគេមិនឲ្យទេអញអញសុំតិចមកអាអឺមើលឧទាហរណ៍អញ្ចឹងចុះបើទៅដល់ជំរាបសួរបងឥឡូវខ្ញុំខ្វះអញ្ចឹងឥឡូវខ្ញុំខ្ញុំសុំមក ចេ ខ្ញុំ លោក ខ្ញុំផ្លេចយកមកអញ្ចឹងណា យើងនិយាយឲ្យព្រោះបន្តិចទៅកុំទៅដល់ទៀតអាក្បាញ់សំមួយអាអង្សាត្រឡប់អញ្ចឹង តើកម្មគ្រឿង អត់ល្អទេណាត្រូវកែឡើងវិញយើងឲ្យសំណំចំនួនយើងទៅដល់ទីណាក៏ដោយណាត្រូវរៀបអេរិយាបថខ្លួនឯងហើយទៅដល់កន្លែងមួយតែបកករឿងហើយគឺចប់ហើយទៅបីថ្ងៃក្រោយយើងចង់កែមិនក៏ពិបាកដែរយើងត្រូវរស់នៅឲ្យសំណំ ចុះ ចឹងដូចអត់តន់ចឹងយើងថាខ្ញុំកណាអត់តន់ទេសូមហៅសាថ្មីឬក៏និយាយពាក្យផ្សេងទៅហៅទៅ អត់តន់ ទៅសុកាស អឺសូមឱកាសសូមអីគេទៅ រីកាព្រីអ៊ីវ យើង ណ្ណៈ ចាំតែរៀនចាំតែមើលអ្នកថ្នាក់លើលើក៏គេមានរបៀបនិយាយច្រើនជាងហ្នឹង អូកាសាញ់ មើលគេមើលឯង ណា នៅក្មេងចឹងលេះលោះច្រើនអាញ៉ៃអាញ៉ៃសូវដឹងអី ធំឡើងនិយាយឲ្យជាងទៀត សុកាគ្រូ ព្រោះក្មេងខ្លះក្មេងចេះគោរពហ៎យល់ដឹងតែផ្នែកហ្នឹងមិនសូវរៀនមិនសូវឆ្លាតអីក៏ដោយប៉ុន្តែចេះមានការគោរពហើយមួយទៀតមិនសូវចេះជំទាស់ជាមួយគ្រូច្រើនទេគ្រូប្រាប់មិនធ្វើអញ្ចឹងណានោះបានគេហៅថាមនុស្សឆ្លាតហើយរស់នៅកុំឲ្យគ្រូខូចចិត្តជាមួយហ៎កុំឲ្យគ្រូខូចចិត្តកុំឲ្យគ្រូទាស់ចិត្តជាមួយយើងសុខចិត្តធ្វើតាមគ្រូឲ្យច្រើនទៅណាតមកទៀត សុកាគ្រូអ៊ីមេរីកាផ្លៃអ៊ីវណ្ណៈ រីការផ្លាស់អ៊ីវណ្ណៈអវណ្ណៈទាំងឡាយនេះចង់ថែមជាក៏បានដែរណារីការផ្លាស់ជាអ៊ីវណ្ណៈអវណ្ណៈទាំងឡាយនេះអបរាសៈនៃស្រៈអភិយដតីអ្នកហោតិមិនមានស្ដុកទៅយកទឹកនោះសាអូខេមកដល់ អូខេកណាផងទៀត ទុំ ដាក់អត់ ណាអញ្ចឹងអ៊ីការ៉ាណាអ៊ីការ៉ាខាងដើមហ្នឹងយើងប្រែទៅម៉េច អេការ៉ាគ្រូអេការ៉ារីអ៊ីគុំផងអ៊ីការ៉ូយ៉ាគុំ អ៊ីការ៉ូ រីអ៊ីគុំផង ទីគុំដាក់ផងទីការផ្លាស់ជាគុំទីការផ្លាស់ជាគុំនេះបត់បត់អត់ប្រជិញ មុនបីមុនទីអ៊ំមុនហាងបីមុន នេះយើងប្រែទៅដូចជា ជាមក មានអារម្មណ៍ថាយ៉ាងម៉េចទេ ផងគ្រូ អាកន្លែងអមាញ់អអ៊ីមាញ់ រីពីបែអ៊ីគុំញ៉ែរីកាផ្លាស់ វាដូចជារៀងរៀង ប្រែ ស្រួល សាប់សាប់ត្រូវតែ ដល់ហើយយើងយើងកាត់មើលទៀតក ន្លែងហ្នឹងប្រែអញ្ចឹងស្ដាប់សេចក្តីអត់យល់ទេ បើសិនថាអ៊ីឬអ៊ីអាគុំអ៊ីការកមោឬកាផ្លាច់ វាយើងគួរតែអាហ្នឹងវាវាត្រូវចាវាត្រូវថាព្រោះខាឆាសបច្ច័យហ្នឹងផ្លាស់អជាអ៊ីវិញបានបានណាតតែមកអញ្ចឹងបើយើងចូលអ៊ីអាគមវាអត់ត្រូវន័យចឹងឥឡូវបដូរនេះចឹង ត្រូវតែខុសគួនច្រើន ខាឆាសេស៊ូហ្នឹងយើងប្រែតែព្រោះដោយធម្មតាតែគាត់ថាអ៊ីការ៉ូរីកាផ្លាស់ជាអ៊ី ច្រើន ណារីកាផ្លាស់ជាអ៊ី ច្រើនមកបងច្រើន អវណ្ណសៈនៃអវណ្ណៈអញ្ចឹងផ្លាស់អ៊ីហ្នឹងជា អ៊ី ច្រឡំផ្លាស់អវណ្ណៈជាអ៊ីអ៊ីអសរ អ៊ីអស ណាហើយមួយលើដល់គុបៈ កបៈ ធាតណា ខសសសបច្ច័យ កបៈទៀតណាគេ គ្រប់គ្រងសា គុបៈ កបៈ ហ្នឹងមួយទៅហើយមួយទៀតអាហ្នឹងនិយាយពីរឿងអភិហណាហើយមួយទៀតអ៊ីណាផ្លាស់អារបស់វ៉ាជាអ៊ីអាហ្នឹងមួយទៀតទៅអ៊ីវ៉ាសៈហ្នឹងហើយមួយទៀតផ្លាស់អ៊ូដែលជាទីបំផុតរបស់ពូជាអី ជាវ៉ាជាអា ជាអាណាព្រោះស្អីវិផុត ព្រោះ ប្រោប្រោ ប្រាខាវ ប្រោខាវិផុតអញ្ចឹងលោកប្រាប់ខាងចុងថាណាបរសៈមេហ្នឹងក្រៅអំពីប្រមាណមាញ់ហ្នឹងអត់មានទៀតទេណាបរសៈមីមេមាញ់ហ្នឹងណាបរស៊ីមេហ្នឹងអ៊ីមេរីកាផ្លាជាអ៊ីវណ្ណៈអវណ្ណៈទាំងឡាយអបរសៈនៃអស្រៈអភិទាំងឡាយដតីអ្នកហោទី មានហើយ มันមានតែអ៊ីតិដូចនេះឯង ទេដូចនេះឯង យល់អត់យល់អត់ ចាំមើលឈុ ខ្ញុំប្រកាសណាមិនយកទេលោកគ្រូ អត់មានណាយល់ទេចឹង សុយមកណា អត់យល់ទេមែន ប្រែលោកប្រយោគយើងពិបាកមើលនេះ ហ៎ ពិបាកមើលយល់តដាក់ទៅសេតម្លៃមើលឡើយ នេះលំបាកឥឡូវយើងនិយាយសម្រាយណា ណា ព្រោះខឆៈសៈបច្ច័យទាំងឡាយហ្នឹងណា ណា ឲ្យផ្លាស់អ៊ីឲ្យផ្លាស់អវណ្ណៈជាអ៊ីហើយសំបីគុបៈធាតក៏អញ្ចឹងដែរមួយទៀតព្រោះខឆៈសៈបច្ច័យហ្នឹងផ្លាស់អារបស់វ៉ាហ្នឹងជាអ៊ីណានឹងមួយទៀតហើយមួយទៀតព្រោះបរោខាវិភ័ណ្ឌឲ្យផ្លាស់អ៊ូរបស់ភូហ្នឹងជាអាអញ្ចឹងមានតែ3ឯងណា ខ្លាំង បីកន្លែងនេះក្រៅពីនោះលោកថាអត់មានទេក្នុងអភិនោះអត់មានទេក្នុងអភិឧការសៈអាការោអាការោរីកាផ្លាជាអាឧការសៈនៃ អ៊ូអស ឧអសហោតិមាន ဒုတိယចតឋានបឋមតតិយា ဒုတိယចតុតនំបរមតិយាអបាសាកតរនဒုတိယចតុតនំវាកವ್ಯಂಜನយតកមੰបរមតិយោឌីឌីបករសបករោបរមតិយារិយអសរទី1និងអសរទី3ទាំងឡាយរិយអសរទី1អសរទី3ទាំងឡាយ 1 រិយអសរទី1អសរទី3ទាំងឡាយវាកವ್ಯੰចនានាងនៃព្យញ្ជនវៈទាំងឡាយស្វាកព្យញ្ជននាងនៃព្យញ្ជនវៈទាំងឡាយဒုတိယចតឋានំនៃអសរអត់ដែរណាដែលជាអសរទី2និងទី4 ဒုတိယ ဒုတိယចតឋានំដែលជាអសរទី2ទី4អបាសកតានំ អបាសកតានំដែលប្រព្រឹត្តទៅក្នុងអភិយដែលប្រព្រឹត្តទៅក្នុងអភិយ ចអសទី 40មានយថាកម្មំតាម មូលហេតុ លំដាប់ ទៅធ្វើគឿន យល់អត់យល់ពាក្យតាមលំដាប់អត់ មើលថាខ្លះទី អ 1 ទី1ជាទី4 អេ ទី1ជាទី2 ទី អេអត់យល់ទេ ទី ទី1និងទី2ផ្លាស់ទី1និងទី3ផ្លាស់ជាទៅ តាមលំដាប់មិនមានន័យថាម៉េចកន្លែងនេះមានន័យថាម៉េច 4តាមលំ អ ដាប់ ក្សរទី ជាអ្នក 1ជាអក្សរទីផ្លាស់ អសទី1ជាទី2 អាផ្លាស់ ទី អក្សរ 2ជាទី4 ផ្លាស់អក្សរទី3ទី1ជាទី3ទី2ជាទី4តាម តាម លំដាប់ លំដាប់ហើយថាកជាខ អេដឹងហើយប៉ុន្តែឥឡូវនេះអាណាតអាណី ទី1ទៅទី2ឬក៏ទី2មកទី1 ទី1ទីទី3ទីទី2ទៅទី4 ទី1ទី ទី 2 1ទៅ ទី ទី 1 2ទី2ទៅទី4 ទី2ទៅទី1 2ទីទី មើលច្បាស់សិនដែលថាតាមលំដាប់នេះតើ1ទៅ2ឬ2មក1 1មក 2 2 មក1 1មក 2 2មក1 2មក1 1មក2 2មក1គេនោះ មក 2មក1 ណា អង្សាមើលអក្សរច្បាស់ 4ទៅ3 គ្រូថាតាមតាម1 2 ដឹងថាតាមលំដាប់ហើយប៉ុន្តែឥឡូវកន្លែងនេះពី1ទៅ2ឬ2មក1 4ទៅ3ឬ3មក3 3មក4 3 2 4មក3វិញ 1 3មក4គ្រូ ហ៎ 2មក3 4មក3អញ្ចឹង 2មក អញ្ចឹងកន្លែងហ្នឹងលំដាប់ហ្នឹងក៏លំដាប់អញ្ចឹងមិនមែនយក1ទៅ2ទេ អូចឹងមែនថា2មក1 4មក3វិញ អឺ អូខេ លំដាប់អញ្ចឹងចង់សួរអញ្ចឹងទេអញ្ចឹងបានជាយើងមើលមកផ្លែតហាក់ដូចជា1ទៅ2មែនទេនាំគ្នាឆ្លើយក្នុងដើមមាញ់ហ្នឹងអញ្ចឹងដែលថាលំដាប់លំដាប់ហ្នឹងគឺកាលណាបើយើងប្រែពីបឋមាអញ្ចឹងហើយមានឆាត់ថៃអញ្ចឹងបានន័យថាបឋមាហ្នឹងជាតួដែលគេផ្លាស់មកអញ្ចឹងឆាត់ថៃហ្នឹងផ្លាស់ទៅគេអញ្ចឹងដូចកន្លែងនេះអញ្ចឹងរីអក្សរទី1និងអក្សរទី3គឺរីភាវៈនៃអក្សរទី2មកជាទី1អក្សរទី4មកជា ទី ទី3តាមលំដាប់វាអញ្ចឹងណាតាមលំដាប់វាមកហើយក្នុងអភិផងឥតិប្រហែលនោះ តាស្មា ឥតិប្រហែលនោះបាការោបាការោរីកាផ្លាជាបាបាសបាការសៈនៃបាអសរអសរផអសរទីម៉ាន អសរ អក្សរទី3 អសរទី3ផ្លាស់ទៅជាអសរទីម៉ាន បោ 4សោះ អសរជាប៉តែ អស ប៉ រផអសរទីម៉ានទី4ផ្លាស់ទៅជាអសរទី ទី ម៉ាន 3អសរកវិញ ណាផ្លាស់ជាបអញ្ចឹងកន្លែងនេះឃើញទេបាការសៈបាការោ បោ ណាបាការោរីកាផ្លាជាបាបាការសៈនៃភៈអសរហោទីមានមានន័យថាម៉េចកន្លែងនេះ បែរថាខ្លះគេជាភ័ក្រ ឡាភៈជាភៈ ឡាភ័ក្រច្រឡំឡាភ័ក្រជាភ័ក្រ ទី3 ផ្លាស់អី ភ័ក្រជាភ័ក្រ ឡាភៈជាពៈ អើផ្លាស់ភៈជាពៈ អត់ច្រឡំ ជួយថាខុសទៅយើងថាខុសកណា ក្រត់ បាយ ក្រត់ផ្លាស់អីក្រត់ ផ្លាស់ភ័ក្រជាភ័ក្រច្រឡំ មើលទៀត ឡាភៈជាពៈ ឡាភ័ក្រ រីកា ថៃកណា ចាត់ថៃទៅជាបតមាផ្លាស់ចាត់ថៃជាមួយយើងប្រែរូបប្រែទៅណារីភាវៈនៃភៈអសរជាពៈអសរហោទីមានណា បាយរកសាយ អានេះបើយើងចង់ប្រែរូបទេដើម្បីឲ្យយល់ន័យតែយើងមិនរូបទេរូបណាមហាពុវៈបរោខយារូបណាអេជីទេសានដាតុណាអាហភុវៈអេជីទេអាទិសហោទីបរោខាវិបត្តិយន្តិភូតភូសដសៈភុវៈអាដេសោបរោខាវិបត្តិព្រោះ ប្រោខាវិភ័ណ្ឌប្រែតែព្រោះក៏បានប្រែតែក្នុងក៏បានព្រោះប្រោខាវិភ័ណ្ឌអាដេសារិកាផ្លាស់ទាំងឡាយ អត់យល់អត់យល់ប្រែអានតាណា អត់ឃើញទេចុះប្រោខាវិភ័តិយ៉ាងព្រោះប្រោខាវិភ័ណ្ឌឬក៏ក្នុងប្រោខាវិភ័ណ្ឌអាដេសារិកាផ្លាស់ទាំងឡាយ គ្រូសុំការប្រោខាទីយន្តិដែរគ្រូ ណា ប្រោខាទីយន្តិដែរ ប្រោខាវិភ័តិយ៉ាងអ៊ីតិអាដេសារិកាផ្លាស់ទាំងឡាយអេតេអេតេនេះ អូទី អាហៈភូវៈអិតិថាអាហៈភូវៈដូច្នេះស្នេហ៍ថាទូណាមនៃធាតុទាំងឡាយអេតេសាន នេះ នេះព្រូព្រូអិតិថាព្រូភូដូច្នេះ នេះគេ គ្រូភូវិធីថាគ្រូភូដូច្នេះ ចរ ខ្ញុំជឿដល់ ឡាមកអង្គពួក ដូច្នេះហនទីមាន ពោះ ហនទីមាននីតិតាស្មាព្រោះហើយនោះភ ភូវៈអារេសោឬការផ្លាស់ជាភូវៈភូវៈអារេសោឬការផ្លាស់ជាភូវៈភូសត្តសៈនៃភូសាមឃើញទេរកប្រាធៀបទេមែនទេប្រើពាក្យសាមដោយសារយើងមិនតន់ឈ្មោះធៀបមិនតន់តាំងឈ្មោះសัตว์នឹងថាធៀបដល់រាមណាមិនអាចហៅឈ្មោះថាធៀបបានដល់រាមនោះហោទីនេះ យល់រយល់អត់យល់កន្លែងហ្នឹងអត់មែនទេតែម៉េច មិនได้ថា សតហ្នឹងមែនទេតែម៉េច ព្រោះប្រោខៃផងនេះផ្លាអឺផ្លាព្រូជាអាហារជាភូវៈអផ្លាព្រូជាអាហារផ្លាភូជាភូវៈ ហេតែអញ្ចឹងប្រុសប្រោខាវិវត្តឬក៏ក្នុងប្រោខាវិវត្តទេនិយាយរឿងប្រោ ដោយ ខា សារប្រាប្រាខាវិផត ណាហ្នឹងហើយដោយសារហ្នឹងយើងផ្លាស់ព្រូជា ភូ អាហារ វៈអឺ តាមលំដាប់ណាផ្លាស់ព្រូជាអាហារផ្លាស់ភូជាភូវៈបើមិនដឹងទេទៅសេទៅ យល់ហើយយល់ យើងដាក់ព្រូហើយដាក់សញ្ញាផ្លាស់ហ្នឹងថាអាហារយើងធ្លាប់ឃើញពីអាហារហ្នឹងឯង អាហារពោហើយ ហ្នឹងហើយអាហារពោឡាយហ្នឹងគឺមកពីព្រូ ព្រូមិនព្រូ ទូនងថាភូវៈប្រូថៃយ៉ា ហើយបានលោកបញ្ជាក់ខាងចុងដើម្បីយើងកុំខ្លាចយើងច្រឡំមីតិព្រោះអានោះភូសត្តសៈភូវៈអារិសោឃើញទេ ណាយល់ ផ្លាស់ភូជាភូវៈ ភូវៈប្រាប់ព្រូ សរាលោពោមាដេសាបច្ចយាដមិតិអាឌីណារេសរាលោបាឌី ទាំង ប្រែមក យ៉ាបោះ សរាលោបាឌីរីការលុបស្រៈជាដើមសរាលោបាឌីរីការលុបស្រៈជាដើមសរាលោពោអាដេសរាលោពោមាដេសបច្ចយាដមិតិអាឌីណា ដោយសូថា ដោយសោតាសរលោបមតិសបយាតមិចរាហោទីមានគេរៈបានឮថា សូកបលោនេះ សូរីបុគ្គលនោះ រាជា រាជាអភូវ៉ារៈបានក្លាយជាបរិជាបរោខែផតប្រែទៅមិនខ្លះ ចូលចូលចុះចូលចូល ចូលចូលចូល អ ចូល ឺមែនទេ ហ៎ ហើយ ហើយ ប្រែទៅហើយតាតាមម៉ាត់ហ្នឹងបើចូលជាចូលជាជាបាញ់ បញ្ចមីចូលចូលសមចូល រាជា ហើយយ៉ាងហ្នឹង បភូវៈ ទាំង ណាបានខ្លាយជាបរិជាហើយឬក៏ជាបរិជាហើយចឹងឃើញអក្សរបាក់នៅក្នុងចុងមួយហ៎ កដោ នឹងជាអភិ បាក់បាក់ ពោលពីរ បាក់ គេរ៉ាបានលើថាតេចនារិជនទាំងឡាយនោះបភូវៈបភូវុកើតហើយគេរ៉ាបានលើថាត្វាងត្វាងរីអ្នកបភូវេ បានជា កើតហើយ កើតហើយវិញ ណាកើតហើយ កើតជាព្រះហេជា បានជាប្រធាននៃភពអំពើ ណាហើយឥឡូវមើលបភូវៈមើលមកពីអុយធាតុបច្ច័យ មកពីភូទៀត ដូចទៀត យ៉ាបច្ច័យ ភូធាតុ អាបច្ច័យ អេបច្ច័យ អាបច្ច័យ អបច្ច័យហើយស្អីវត្ត អូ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  បភូវៈ ឡាអ៊ូ ឡា អូអូមាន អ ពួ ឺ អី ស្អីបច្ច័យអត់ស្អីវិផាត់បភូវៈហ្នឹង អឺ ប្រោខា ស្អីគេវិផាត់ ប៉ាអីគេទៅប៉ា ប្រខែអ៊ី អាអាប្រោខាវិផាត់ អា អាប្រោខាវិផាត់បើអភូវុបានឧប្រោខាវិផាត់ អឺ ហើយយើងធ្វើម៉េចទៀតភូសតាយ៉ាងភូរីភូសា គាត់ទៅបានបាន តតយ៉ាងនឹងអាការតាមភូសមតិដល់សតាណាហើយចុះចុះអប្រោខាដល់សតា អីយកមកតែបច្ច័យតែ ចងមតិប្រេកា អាបច្ច័យប្រាក់ទីទី ណាអបច្ចខេប្រោខាទីទេចុះអបច្ច័យដល់សតា មកបានទីតា អាបតិឧជាឧ ចា អត់ច្រឡំដល់ អភិ យើងអភិសិន ឧបសោ យើងតាំងតាំងភូឈ្មោះអភិដល់សតា បាច់តែមិនគេបាបោ អេដល់សតាអូបាសូហើយធ្វើអភិជាពីរតួដល់សតា អារុរៀនអាចារ្យ អេក្បាចារិវណ្ណានៈនៃបាសនាអូយើងយើងធ្វើពីរតួសិន តួសិនគ្រូ ណាធ្វើពីរតួសិនដល់សតាហើយតាំងឈ្មោះជាអភិដល់សតា បាសោ សូហើយទៅបាទៀត ផ្លាប់ជាផ្លាប់ផ្លាប់ ហើយផ្លាក់អីជាផ្លាក់ ប្រភេទជាពាក់ ផ្លាប់ជាពាក់ ដោយសូថាទៅរៀន វាមានស្រៈអ៊ូនៅក្នុង ណាប្រផ្លាអ៊ូជាអា អូជាដល់សតា ដល់សតា ព្រោះមិនមក អ អេ ប្រភេទជាពាក់ ណា ទុតិយាចតតានាបតមតច្រឡំ មែនទេអាហ្នឹង អន្តសេវនាករវា រ៉ាសូ ហ៎ រ៉ាសូ អានោះរសៈហ្នឹង អន្តសេវនាករវា បច្ចាតិវ អ ណា ន្តស៊ីវណ្ណៈករវា ប្របណាបរោខាយ៉ាង រកខសំចៃអ៊ូចុកចុកសចៃទៅគ្រូ អានេះយើងផ្លាស់ទីផុតជាអ៊ីឬក៏ជាអាហ្នឹង យកទៀតត្រូវហើយ ណាចឹងកន្លែងយើងមើលកន្លែងម៉ាញ់នេះភូតសៈបរោខាយៈអការោណា ណា ព្រោះបរោខាវិភ័ណ្ឌហ្នឹងផ្លាស់អ៊ូរបស់ភូជាអា ស្រាលស្រាលបង ដល់សូត្រអី ព្រោះណាអីកាច់ ប្រប រនឹកមើល អីគេ ប្របណាមហាភវបរោខាយ៉ាង ផ្លាស់អ៊ូរបស់ភូជាអា ប្រវត្តិតអា ដល់សូត្រអី អូ ព្រោះ អានេះ ណាមហាភវបរោខាយ៉ាង អានេះមានតែគ្រូផ្លាអ៊ូជាមានតែគ្រូនេះ អឺដល់សូត្រអី ដោយសថាអន្តសេវនាករវា អន្តសេវនាការវាផ្លាស់ទីផុតទៀតជាអឺត្រូវហើយ ណា ជាអ៊ីឬជាអាណាបានពីរហ្នឹង ណាហើយដល់ពេលផ្លាស់មកជាថាដោយសារថា ណាជាអ៊ីឬជាអាដល់សូត្រថា អន្តសេវនាករវា អន្តសិវណ្ណា ករវ៉ា ក្រវ៉ា អន្តសិវណ្ណាការវាហើយមកទៀត ដល់ពេលជាភៈដោយសារថាជាទៅណាបរិយា ផ្លាស់ផ្លាស់អីគេ ពេលជាភៈ អេអាភាមិញតន់ហើយណា ហើយតែគ្រូ ហ៎ ហើយតែ អាមិញយើងផ្លាស់អ៊ូជាអាមែនទេហើយមកទៀត ហើយតែជាគួរអភិ ហើយផ្លាស់ផ្លាស់បាក់អផ្លាស់ផាក់ជាបាក់ដល់សូត្រអី ដោយសថាទុតិយាចតតានាបតមតតិយា ទុតិយាចតុតាបរិបតិយា គ្រូណាគ្រូអាអន្តសិអន្តសិវនាការវ៉ាគ្រូប្រាថាអ៊ីវ៉ាណូរីកាចុកអ៊ីវ៉ាណាណាកូនណា មិនផ្លាស់ទៅចង់មែន ណា អរេគ្រូ ដល់យ៉ាងដាក់ផ្លាស់ អេទី រីកាផ្លាស់ លោកច្រើនមកមុនច្រើន ណា ទៅដល់អាន នេះអេខាងលើទៅមិនខាងក្រោមណា អីណា អ៊ីវ៉ាណូហូទីវ៉ា អូ អន្តសិវណ្ណាការវា រីកាផ្លាជី រីកាផ្លាស់ជាអា អ៊ីជា អជាអ៊ីផងជាអាផងណា អ៊ីជា អាការ៉ហ្នឹងក៏រីកាផ្លាស់ជាអាដែរ អូរីកាខុសពី ហ្នឹងហើយដាក់ទាំងពីរណាផ្លាស់ទាំងពីរ អ៊ីជាអា អេអេមែនអ៊ីជាអាឯងអ៊ីវ៉ាណូរីកាផ្លាស់ជាអ៊ី ជាអា ណារីកាផ្លាស់ជាអ៊ីវ៉ាណា នៃស្រៈទីបំផុត ណាហើយមួយទៀតអាការ៉ូរីកាផ្លាស់ជាអាផ្សេងគ្នាណាពីរហ្នឹងផ្សេងគ្នា វ៉ាសៈនៃអារបស់វ៉ា ហើយដល់បានចឹងផ្លាបាក់ជាផ្លាបាក់ជាបាក់ដោយសូដា រៀនទៅដល់បរិ ដោយសូដាទៅទៅបរិយាផ្លាស់ភូជាភូវៈដោយសូដាណាព្រោះបណ្ណាមហាភូវៈរកសូដាអាភាធ្វើច្រើនណាស់មែនទេ ច្រើនណា ពព ហើយយើងសតណាអើហើយទៅមកទៀតបានប៉ុណ្ណឹងហើយទៅមកទៀត នេះលោកនេះអម ញ៉ៃ លុ លោក បអា អម លុបអាលុបអាដោយសុតលុបអាប្រខាដោយសុតសារលុបអាបានសបញ្ញតមេស្រលុប យើងលុបអាបច្ច័យឬក៏លុបអាប្រោខា អបខា អាប់ចៃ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  ហ៎ ពី អាប់ចៃអាប់ចៃអាប់ចៃ នេះលោកប្រើសារៈសារៈលោកពោលុបខាងដើមឬលុបខាងចុង ចង់ លោកអាបចៃ ចង់ អាប់ចៃ វាមែនអបច្ច័យអបរោខា លោកអាខាងដើម ចៃ លោកអាខាងដើម អបរោខាអបច្ច័យ អាប់ចៃអាប់ចៃអាប់ចៃ អាលោកអបច្ច័យមែនទេលោកអបច្ច័យហើយបកតិអខាងចរដល់សូដាលោកបកតិតិតិពេគឺបកតិឥឡូវយើងធ្វើទៅមួយបាបវានតាសារតាភោភោសតយ៉ាងភោរិភោសាងវតតេរមេប្រតកាយសតយ៉ាងនកាកាតាពុយភធាន វណ្ណយតតវនសតតិបំប្រតិយតសតាតតសន្តលបនិកសារសាចអបចអបរកាវិបាតសតាអបចកេបរកាតិតេចអបច្ច័យព្រោះពូជាពូពូ ពូពូដល់សតាក៏ចារិមណាកសារពូ ដល់សោថាក្វាចារីបាណាមេកាសារៈធ្វើបាវោ ដល់ឈ្មោះអភិ ដល់សោថាពពបាសោ ផ្លាផ្លាអលុបផ្លាផ្លា លោកអា ផ្លាអ៊ូ ជាអានដល់សតា ផ្លាអ៊ូរបស់អាភិជាអានដល់សោតាអន្តសិវនាការបាផ្លា ផ្លាបាជា ផ្លាបាជាបានដល់សោថាទុតិយចរណបតបតមតតិយា ឡៃអើចេ ប្លាអា ផ្លាពជាពវាងដល់សតាប្រពន្ធណា មហាភូវបារងកាយ៉ាង លោស្រាខាងចងលោស្រាខាងដើមដល់សោថាលោស្រាខាងចងលោស្រាខាងដើមហើយបកតិស្រាខាងចងដល់សោថាសារៈបមតិបតិយតិបតិបតិបតិតិប្របេណជាក្រកណេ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 សង្គវរសោថានិយយតេសម្រាប់យ ពពបាសូ បាភូវៈអេបាទឡើយយើងតមកទៀតយើងរៀនវិន័យវិន័យឥឡូវចូលមកវិន័យគេថាចង់បរៀនរបៀបគេថា គ្រូប្រេ តែចាំខែចាំខែឆ្នាំមកហើយ អត់ ចា អត់ទេគ្រូអត់ ឡងណាអត់តន់ចាំតែញ៉ៃកណា ចាំហើយ ដល់ឡើងបាយ អៃសុខូ ពពបាសូ បាយសរេស្រួលទីអ ជុំ ឃើញអង្គខ្លះបាយសេរីអត់ដឹងអីផង ដឹករួច ផលគុណចេតចូលឆ្នាំ ឥឡូវយើងរាប់ខែបួស ឆ្ងាញ់ ខែ1ដល់ខែ9ខែបួស នោះស្ងៀម អសាអាយុម៉ានហើយ យូ14 ឥឡូវយើងយកអ្នកអាយុ19ណាយកអ្នក19 18តិចពេកយក19ឧទាហរណ៍ថាភិក្ខុមានដល់សាមណេរសាមណេរមានអាយុ19ណា ចុងកណ្ដាលនឹងខ្វះ5ឆ្នាំទៀតហ៎ ខ្វះ អាយុ19 ឡើងដល់ពីខោឆ្កួតដល់ ម៉ាំងគី ผมដល់ខ្ញុំឡើងបាយស 19អាយុ កណាសាមណេរ សាមណៅ ជុំ សាមណេរ អាចូលឆ្អាំ ណា អើវាស្អីគ្រូចឹងបាទ សោកដាក់កន្លែងនេះ ស្អីនេះតិចទៅនឹងវិញតិច អាយុ19ណា ណា អញ្ចឹងដើម្បីឲ្យដឹងថាហើយយើងយើងយើងឧទាហរណ៍ថាដឹងកលបត្តិហ្នឹងលោកនៅក្នុងផ្ទៃ10ខែអញ្ចឹងណាយើងតែយើងដឹងច្បាស់ 9ខែ10ថ្ងៃតា អីកណា10ខែ 10ខែបើព្រះពុទ្ធ10ខែហ្មង កណា ត្រឹម 10ខែគ្រូ ណាព្រះពុទ្ធ10ខែ អូយើងសិតទីពុត ហើយ នេះ អ្នកដែលកើតមកល្អគឺដែលពេញពេញជាលក្ខណៈគេហៅថាមនុស្សគ្រប់ទឹក 9 10ខែ គេថាមនុស្សល្អណា គ្រប់ទេ គឺ10ខែណាព្រោះ កណា ហើយមួយទៀតអាហ្នឹងសម្រាប់យើងដឹងដឹងថាអង្គហ្នឹង10ខែសួរម្ដាយសួរអីទៅយើងគាត់ដឹងណាតែបើសិនជាមិនដឹងទេយកមកត្រឹមមនុស្សដែលប្រសូតកើតមកហើយមករស់ មិនវិញ មករស់បានន័យថាកើតមកមិនស្លាប់ រង7ខែ យើងសួរមិនដឹងទេយើងយកយ៉ាងតិច7 7ខែ 7ខែ ចឹងមែនថាបើសិនជា ព្រោះ7ខែអាចរស់ហើយបើតែឥឡូវត្រឹម6ខែហ្នឹងអាចរស់ដែរដល់មើលទៅកូនប្រសូតមកណា អត់អត់រាប់តាមពីដែលសំថិចមកហើយ ជ្រុញចាំក្នុងកែវ អញ្ចឹងដូចគេគិតខែដែរ ណាហ្នឹងហើយ មិនមែន2ខែធំទេអញ្ចឹងឧទាហរណ៍ថាយើងចាំក្នុងកែវក្តីឬក៏ ពូ នៅនៅក្នុងផ្ទៃម្ដាយហ្នឹងតើ ចឹង វា វាក ដូចថាកូនហ្នឹងអាចរស់បានប្រហែលឆ្នាំ ចាំក្នុងឪពុក ត្រឹមអស់ប្រហែលខែប្រហែលខែទៅប្រសូតមកអត់ស្លាប់អញ្ចឹងណាអញ្ចឹងបានយើងនិយាយថាកូនរលូកូនរលូហ្នឹងគឺអត់គ្រប់ខែ អត់គ្រប់តាក់ទេ អត់គ្រប់ខែ ហើយយកទៅ ឧទាហរណ៍បានតែមួយអាទិត្យពីរអាទិត្យបីអាទិត្យ4អាទិត្យឬក៏កន្លះខែមួយខែពីរខែអញ្ចឹងទៅស្រាប់តែមានហេតុណាមួយក៏ធ្វើឲ្យកូននឹងស្លាប់ទៅក៏ចេញមកវិញមកអញ្ចឹងឥឡូវយើងថាបើដឹងច្បាស់8 9 10ខែអញ្ចឹងទៅបើដឹងច្បាស់ឥឡូវយើងយកត្រឹម10ខែចុះអញ្ចឹង10ខែ 10ខែ អញ្ចឹងបុគ្គលម្នាក់ហ្នឹងមានអាយុ9ឆ្នាំ10ខែណាយើងយក10ខែមកកណនីដើម្បីប្រគ្រប់ថាតើបូកយ៉ាងម៉េចខ្លះដើម្បីឲ្យបានគ្រប់20ព្រោះរាប់តាំងពីបដិសន្ធិ បូក កាត់តឲ្យគ្រូ ឥឡូវយើងយើងយើងយករាប់វិញគ្រូ10ខែគ្រូ អាយុ19ឆ្នាំ 19ឆ្នាំ10ខែ 10ខែអាចបួសជាភិក្ខុបាននៅ នៅ ណានៅហើយមែនណា នៅទេ នៅហើយត ដល់2ខែ 20 ទៀត តដល់20ឥឡូវយើងអញ្ចឹងឥឡូវយើងតតតងចេះ ណា ខែមានប៉ុន្មាន10មួយឆ្នាំមួយឆ្នាំមានប៉ុន្មានខែ 12ខែ 12 12ខែមានមួយឆ្នាំ ហើយ12ខែតើខែណាខ្លះដាច់13អត់ដាច់14 ខែទី ខែខែទី 2ខែទី 3ទី7 ខែទី3ទី7ឥឡូវយើងគិតថាមួយឆ្នាំដាច់អស់ប្រហែល 3អា2 ហេ 2ដាច់អស់4ថ្ងៃ 2បើអីហ្មង ឥឡូវយើងគិតមករដូវ 3 2 16 16គ្រូ16 អេឥឡូវយើងគិតចេះមកមកមករដូវមានប៉ុន្មានខែ 3 4 អច្រឡំ បាត់ មករដូវមាន 4 មករដូវមានប៉ុន្មាន បួន ខែតើក្នុងមករដូវ4ខែនោះដាច់14ប្រហែលដង 2 2 ទី3ទី7 ណា2មែនទេ2មករដូវ2ហ្នឹង ណា ចុះឥឡូវ3រដូវដាច់ 6 6 6 6 6 ឆ្នាំខ្វះប្រហែលខែ 6 6ថ្ងៃ 6មែនទេ 6ថ្ងៃ 1ហ្នឹង6ថ្ងៃ 1ថ្ងៃ ណា6ថ្ងៃណាអញ្ចឹងមួយឆ្នាំបាត់អស់ថ្ងៃ6ថ្ងៃ ថ្ងៃច្រឡំ ណាមួយឆ្នាំមួយឆ្នាំ 6ថ្ងៃ 6 6ថ្ងៃ យើងដាក់ទៅមិនបាត់ហ្នឹងណា ថ្ងៃ 6ថ្ងៃ ខ្វះក៏បានដែរ ខ្វះខ្វះ ហើយយើងថាបាត់ បាត់បាត់គ្រូបាត់ បាត់6 ថ្ងៃ បាត់នេះមិន 6ថ្ងៃ ថាខ្វះត្រូវ ត្រូវជាងគ្រូ ខ្វះហើយណាខ្វះ អើបាត់ទៅស្រួលចឹងបាត់ ណាខ្វះបាត់វាមិនមែនបាត់ទេអញ្ចឹងខ្វះមួយថ្ងៃណោះ ណា ណា6ថ្ងៃចុះបើមកអា 1000ថ្ងៃ យើងថា មិន3ខែ3ខែ6ថ្ងៃ យើងថា18ឆ្នាំវិញ18ឆ្នាំខ្វះប៉ុន្មានថ្ងៃ ខ្វះ2ខែគ្រូ2ខែ ណា 2ខែ 18ឆ្នាំ ខ្វះ កាត់មើលមើលខ្វះប៉ុន្មានថ្ងៃ បើសិន 62ថ្ងៃ ឥឡូវមិញមិញបាន3ខែខ្វះ6ថ្ងៃ ខ្វះ អើមែនទេមួយឆ្នាំខ្វះ6ថ្ងៃ មួយឆ្នាំខ្វះ6ថ្ងៃ អូ60ថ្ងៃគ្រូ60 ហុក ថ្ងៃ ហុក ហើយចាមួយឆ្នាំខ្វះ6ថ្ងៃចុះ20ឆ្នាំខ្វះប៉ុន្មាន 6 6 6 6 10ដង60អើ 120 120 120 120 120 ហ៎ 120 120 120ឆ្នាំ 120ថ្ងៃ អូថ្ងៃ 120ថ្ងៃ បាត់បូល ខ្វះប៉ុន្មាន 120ថ្ងៃ ថ្ងៃ 120ថ្ងៃ ណា 20ឆ្នាំខ្វះ120ថ្ងៃ 20ឆ្នាំណា កដាល20ឆ្នាំ 20ឆ្នាំ 120ថ្ងៃ 120ថ្ងៃ120ថ្ងៃ 120 120ថ្ងៃ ខ្វះមួយខួប យូហ៊ូ 120ថ្ងៃ ណា ជីងមកមក មួយឆ្នាំខ្វះ 120ថ្ងៃហ្នឹងបើយើងគិតពីខែប្រហែលខែ អឺ3ខែ អត់ដល់ទេ 2ខែគ្រូ2ខែ លើសលើសលើស 3ខែ លើសលើស4ខែ 2ខែបាន 4 60 4ខែ 3 4ខែ 4ខែ 4ខែ4ខែ4ខែ 4 4ខែ4ខែ ដាក់កាមេរ៉ាទៅ 3 ខែ4ខែ ដាក់កាមេរ៉ាទៅក្រោយ 3ខែកន្លះគ្រូ អត់ទេបាយ 4គ្រូ4 4ខែ មក គ្រូ4ខែ4ខែ 4ខែណា អូខេ ណាអញ្ចឹងធ្វើម៉េចមក4ខែយើងចែកជាមួយម៉ាន មែនថា30មែនថា 3ខែកន្លះ 3 4ដង 3 4ដល់12 3 4ដល់12 3 4ដង12 អញ្ចឹងស្មើនឹងបើយើងគិតពីខែបានបានខែ 3ខែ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 4ខែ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  ឬ3ខែកន្លះគ្រូ 2ខែ ខែ 4ខែ 3ខែ គ្រូឥឡូវមួយថ្ងៃគ្រូថ្ងៃ 2ខែ មួយខែខ្លះមាន31មួយខែខ្លះ 2 ឆាំឆាប់ ខែថ្ងៃអង 3ខែ100ថ្ងៃ អត់ទេអានេះចូលខែមួយទៀតវាមិនជូនខែ គេរក ឥឡូវសតសត4មក4មក 4ដង4 3ដង5 4 3ដង12 4 3ដង12 4ខែ40ថ្ងៃគ្រូ ហ៎ 4ខែ120 40ហើយ អាហ្នឹងអ្នកកាត់10ខែផងហ่ะ អញ្ចឹង4ខែណោះ 3ខែកន្លះហើយគ្រូ 3ខែកន្លះ គ្រប់ 3ខែកន្លះ 4ខែ4ខែគ្រប់ ដល់4ខែ ហេហេ អ គិតមើ ើ ល មួយខែ40ថ្ងៃហ្នឹង ហ្នឹងហើយមិនត្រូវ មួយខែកន្លះមួយអាទិត្យគ្រូ3ខែកន្លះមួយអាទិត្យ ទេ 2ខែខ្ញុំដល់ 3ខែកន្លះមួយអាទិត្យគ្រូ អត់គ្រប់មកវាបាន4ខែណោះ 4ខែ ណាមកថាកថាលោកយក4ខែហ្នឹងត្រូវហើយណោះ ត្រូវកណាហេត្រូវកណា ណា 3ខែបាត់ទៅ ខែ គ្រួចគ្រួច 3ខែ អា កន្លះមួយអាទិត្យ អឺតើមកបានកណ្ដាលណាបានបណ្ដាហើយចាំមើលកែនិយាយតាមលំដាប់ អត់ទេគ្រូ ចឹងយើងចំណាំតាមដាប់ចំណាំតាមដាប់ចូលឡើងចំឡើងគ្រប់20ហើយ ចប់បាទ អញ ចូលឡើងចំឡើងគ្រប់20ហើយ ថ្ងៃខ្វះតែគ្រូខ្វះ4ខែទៅ ហ៎ ខ្វះ4 ហេយើងកំពុងរកអាខ្វះហ្នឹង ហើយចេះយើងខ្វះមានអីលើ បាទហើយមានលើបងណាឥឡូវយើងកាត់ទៀតព្រះរាជានៅក្នុងភាសានៅនៅរាជាណាដែលដែល បើពិសា ណាប្របាទពំពិសា ឆ្លាំង ប្របាទពំពិសាហ្នឹងក៏លោកចង់ឲ្យ លើកថ្ងៃ លើកថ្ងៃណោះ អូ ឲ្យ លើកទៀត ថាអធិកមាស អធិកមាស លើកខែ លើកខែ លើកខែហ្នឹងគឺយកតែក្នុងកំហារដូវទេ គុណណាទៀត បានន័យថាអាសាទមាន2ខែ អាសា មានបឋមាសាទនិង និងទុតិយសាទ ទណោះ គុណណា អងសាធ្លាប់គាត់មុនហើយ អបាត់អស់ហើយ ណាអញ្ចឹងព្រះរាជាលោកណាស្ដេចណាស្ដេចឲ្យលើកស្ដេចសុំឲ្យលើកខែដែលហៅថាអធិកមាសណោះ លើកខែ អធិកមាសៈហ្នឹងគឺប្រែថាខែលើក ខែលើក អញ្ចឹង អូទ្រុកហ្នឹងទៀត 3ឆ្នាំលើកម្ដង អូហូណៃ ណា3ឆ្នាំលើកម្ដង លើកមួយខែមែនគ្រូ ណាលើកមួយខែ3ឆ្នាំលើកខែម្ដង 3ឆ្នាំលើកម្ដងលើកម្ដងប្រហែលខែគ្រូ យកក៏ចូលមកគុណសុន លើកហ្នឹងគឺចង់មានន័យថា ហេប្រាគូអាកុំកុំថោកទៀត ដាក់អត់ទៅគេគុណ អញ្ចឹងនៅក្នុងកម្មហារដូវណោះលើកត្រង់អាសាឍព្រោះអាសាឍយើងដឹងថាអាសាឍធម្មតាយើងមានតែមួយខែមែនទេ ក្រាសាន តែដល់ ខែ ពេលលើកក្នុងកម្មហារដូវអាសាឍហ្នឹងត្រូវចែកជាពីរបឋមាសាទនិង ទុតិយសាទ អញ្ចឹងឥឡូវយើងកាត់ចេះមួយឆ្នាំលើកម្ដងណា ក្រាមួយឆ្នាំ ចុះ ពី3ឆ្នាំគ្រប់3ឆ្នាំលើកម្ដង 3ឆ្នាំ3ឆ្នាំលើកម្ដងចុះ18ឆ្នាំលើកប្រហែលដង លើក3 លើក4លើក លើក5 4ដង លើក6 ឥឡូវ3 3ឆ្នាំលើកម្ដង 3ឆ្នាំលើកម្ដង18ឆ្នាំលើកប្រហែលដង 9ដង9 9 9 9 9 6 9 អី3 5ដង15 3ទៀតបន្ត6 អឺមែន អឺមែនអឺអอกឡាខាច់ ម៉ាន ដល់អត់ 16 ហ៎ 6 6គេ6 6 ណា អញ្ចឹង 3ឆ្នាំលើកម្ដងមែនទេ ណា ចុះ18ឆ្នាំ តិចតិចនេះ 18ឆ្នាំលើកប៉ុន្មានដង 6ខែ6ខែ ណាចឹង18ឆ្នាំ ញ៉ៃញ៉ៃបណ្ដោយ ស៊ូក អេចឹងរបៀបកណនីអាយុបួស អញញ៉ៃពីហ្នឹង ញ៉ៃញ៉ៃញ៉ៃ ញ៉ៃញ៉ៃដល់ក អញ្ចឹងឥឡូវ18ឆ្នាំលើកប៉ុន្មាន លើក3 លើក3ខែអត់លើក6ខែលើក6ខែ លើក6ខែមែនទេ កណា6ខែ 6ខែ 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 ញ៉ៃញ៉ៃ សាឡងសា 6ខែ ចឹងចំណាំថាធិកមាសគឺ3ឆ្នាំលើកម្ដង3ឆ្នាំលើកម្ដងចុះលោកចង់ដឹងថាតើ18ឆ្នាំលើកប្រមាណខែ លើក6 6ខែឥឡូវ6ខែយើងយកមកដកជាមួយ4 4ដែលខ្វះហ្នឹង សាពី សាពី ប្រមាញ់និយាយពីខ្វះនឹងលើសមែនទេ កណា អាខាងលើនិយាយពីខ្វះខាងក្រោមនិយាយពី លើស ឥឡូវដើម្បីអញ្ចឹងទៅយើងយកអាខ្វះយើងយកយើងយកអាលើសមកដកជាមួយអាខ្វះ សាពី សល់ប៉ុន្មានខែ សាពីពី ណាអញ្ចឹង4 6 6ដក4សល់ប៉ុន្មាន សាពីបែសាពី 6ដក4សល់ប៉ុន្មាន អញកាត់លេង សល់2ខែ 4នេះ រត់ដៃរត់ជើងរត់ដៃរត់ជើងអា1 2 3 4អូសល់1 ពីសុភា 6ដល់4សល់4 10បូក10ស្មើមីស្មើ1 10បូក10ស្មើ100 អញ្ចឹង 1011 6ខែដក4ខែដែលខ្វះហ្នឹងសល់2 ខែ សល់2ខែអញ្ចឹងអា2ខែហ្នឹងយកទៅបូកជាមួយនឹង10ខែបានប៉ុន្មាន 12ខែមួយឆ្នាំ 12ខែណា អូទេស៊ូ 12ខែអញ្ចឹង10បូក ទសវត្សគ្រូ 10ស្មើនឹង12 12ខែ12ខែស្មើនឹងប៉ុន្ មួយមាស មាន1ឆ្នាំណា មួយមាស នេះខ្វះមួយថ្ងៃគ្រូ មួយឆ្នាំ ញ៉ៃញ៉ៃមែនលោក អញ្ចឹងអញ្ចឹងបុគ្គលមានអាយុ19ឆ្នាំបូកជាមួយនឹងមួយឆ្នាំទៀតបាន 20 អាចបួសបាន បួបាន ជាវិខបានណា កណាបួបានហើយ ណាអញ្ចឹងនាំគ្នាសរសេរចូលទៅ អត់ទេគិតសាសមីកន្លងវិញហ៎ យក ឥឡូវ អញញ៉ៃញ៉ៃផ្ដាំ គ្រូយកសាសមី មិនបានវិន័យថោកគេកាត់កា ណា អញ្ចឹង ដឹងដែរស៊ូ តែយើងកាត់អញ្ចឹង ក្រាបយល់គ្រូឡាបយល់ ណា អូមិនได้ដាក់មកវល់ពេញហ្នឹងឡោះ ក្រាបយល់ក្រាបយល់ ចឹងអានេះអាតាខាងលើយើងនិយាយពីខ្វះដល់ពេលអា18នេះយើងនិយាយពីលើសមែនទេ ណា ឥឡូវយើងសួរសាថ្មីហ៎ ណាយល់គ្រូ យល់ហើយតែយើងសួរទៀត ឥឡូវញ៉ៃខ្វះអាក្រោយលើស អាអាលើនិយាយខ្វះក្រោមនិយាយលើសហើយបន្តមកយកអាលើសហ្នឹងមកដកអាខ្វះ អឺ នេះអានេះអា6នេះមិនលើសមែនទេ លើ ហើយអានេះមិនខ្វះ ខ្វះ ចឹងខែលើសខែខ្វះចឹងយកអាលើសមកដកអាខ្វះចោលទៅសល់2ខែយក2ហ្នឹងមកបូក លើ ហេ2ហ្នឹងបូកជាមួយនឹងអាយុដែលនៅក្នុងផ្ទៃ10ខែហ្នឹងបូកមកបាន12ហើយស្មើនឹង1ឆ្នាំហើយយកទៅបូក19ហ្នឹងបាន20 អាហ្នឹងមកមុខគ្រឿងហ្នឹងចិត្តមកមុខទៀតអាកាន់7ខែហ៎ ហើយ7ដោយសារយើងបើសិនតែ7យើងយកបងបានតែ8ខែហ្នឹងឃើញទេយើងចុះ ចិត្ត តាមហ្នឹងទៅ មកចាំទៀតចឹងមកចាំទៀត ណាត្រូវចាំ2ខែទៀតបានគ្រប់20ណា7 8 9ណាយើងយកមកបោកមួយមួយត្រូវត្រូវខ្វះប្រហែលឲ្យនៅប៉ុណ្ណឹងទៅបើសិនណាបោកចូលបោកឡើងឲ្យឃើញខ្វះ2ខែឲ្យលោកនៅ2ខែក្រោយចាំបំពេញពីខណាចិត្តអស់កន្លះម៉ោងទៀតណាគាត់ឲ្យស្រួលណាគាត់កន្លែងណាអត់យល់សួរឲ្យស្រួលគាត់ ត្រូវខ្វះហ្នឹងមិន ណា ខ្វះខ្វះខ្វះហ្នឹងមិនជួ អាខ្វះខ្វះហ្នឹងបានន័យថានេះមួយឆ្នាំយើងខ្វះតកតងនៅប៉ោសតនោះមិនដាច់14វាខ្វះមួយថ្ងៃណាក៏ប៉ុតត្រូវ15តាតែដល់ពេលថ្ងៃ3និងថ្ងៃ7វាទៅជា14ខ្វះមួយថ្ងៃអញ្ចឹងមួយខែមួយខែមួយខែដល់ថ្ងៃ3និងថ្ងៃ7ហ្នឹងគឺត្រូវខ្វះមួយថ្ងៃអញ្ចឹងយើងចង់ដឹងថាតើ20ឆ្នាំខ្វះមួយថ្ងៃអញ្ចឹងខ្វះ120ថ្ងៃ ណា ណា120ថ្ងៃអញ្ចឹង120ថ្ងៃហ្នឹងបើយើងចង់ដឹងថាតើ120ថ្ងៃហ្នឹងប្រហែលខែអញ្ចឹង4ខែអញ្ចឹងអាតកតងរឿងខ្វះហ្នឹងយើងនិយាយត្រឹម4ខែហ្នឹងតបសិនទៅហើយចាប់ផ្ដើមមករកខែដែលលើសម្ដងមករកខែលើសអញ្ចឹងខែលើសគឺរាជាណាបដាបានអីបំពិសាបំពិសាហ្នឹងដោយសារលោកសាសនាសំព្រះសម្មាសម្ពុទ្ធចង់ឲ្យមានខែលើសហៅថាអធិកមាស ខែលើមិនវិញគ្រូ ខែលើកបានន័យថាលើកខែ លើ លើកខែ លើកលើកដាក់ 3ឆ្នាំលើកម្ដងបានន័យថាពេលដែលចូលទៅដល់3ឆ្នាំហើយកំហារដូវត្រង់ខែអាសាឍខែអាសាឍហ្នឹង3ឆ្នាំត្រូវលើកម្ដងគឺបានន័យថាខែអាសាឍត្រូវចែកជា2អញ្ចឹងបើលើកខែអញ្ចឹងត្រង់ខែត្រង់កំហារដូវបើគិតពីអបោសុតមានបានអបោសុតព្រោះយើងធម្មតាបកតិអបោសុតធម្មតាវាមាន8 6បងសុតគ្ មាន រូ 8មែនទេ បកតិធម្មតាកម្មរដូវមានម៉ានឧបោសថ ណា6 អេ 8 រដូវមួយមួយមានម៉ានឧបោសថ រដូវមួយមួយមានពីរ អេ 8 មិនមែនសួរខែទេសួររដូវ 8 អូន ណាមាន8មែនទេ ណា ចុះដល់ពេលឥឡូវកម្មរដូវលោកលើកឲ្យឲ្យទៅជាកម្មអាសាទអាសាទខែអាសាទហ្នឹងវាទៅចែកជាពីរបឋមាសាទនិងទុតិយាសាទអញ្ចឹងដល់ពេលអញ្ចឹងកម្មរដូវមានម៉ានឧបោសថ មាន8 មាន អត់មាន4 អេបន្ថែមមួយខែទៀត 9មាន9មាន 9 អេបន្ថែមមួយខែហ៎ ពីរ 8 អប 10 10 ណា 10 មាន10 10មែន 10មិនទាន់គ្រប់ទៀត 11 11 ណាត11ណាព្រោះអាសាទមាន2មែនទេណាអាសាទមាន2 អាសាណាមាន2គ្រូ ណាបឋមាសាទនិងទុតិយាសាទណាពេលដែលអធិកមាកើតឡើង3ឆ្នាំលើកម្ដងណាណាអញ្ចឹងវាត្រូវអឺកម្មហារដូវវាត្រូវឡើងជា5ខែណា5ខែនេះគាត់តែនិយាយយើងអត់សូវចាប់បានទេប៉ុន្តែបើអ្នកឆ្លាតគេចាប់បានហើយ លើហើយគ្រូ អត់យល់ទេ កណាបញ្យល់គ្រូបងខែ ហើយនៅហើយលោកនេះណានេះយល់ណា នៅតតតរួចបង នៅ ចរារួចហើយចាំឡងទៅ ហើយគ្រូ ហើយតើតងរឿងរាប់អាយុហ្នឹងសម្រាប់ថ្នាក់ក្រោមតិចជាងនេះគឺយើងពិបាកបរៀនរៀនអត់សូវយល់ទេហើយរឿងមួយទៀតថ្នាក់ គ្រូតាម ម មួយ ធ្យមមធ្យមក៏បរៀនស្រួលដែរបើសិនឆ្លងច្រើនហើយ ខៃសុខូ អូខេ យល់ហើយយល់កន្លែងហ្នឹងហើយ ចាំថា19គាត់ ដើម្បីដើម្បីឲ្យដឹងថាតើបុគ្គលហ្នឹងមានអាយុគ្រប់20ឬក៏មិនទាន់គ្រប់យើងរាប់តាំងពីផ្ទៃម្ដាយមក ណាទៀត រាប់តាំងពីផ្ទៃហ្នឹងឧទាហរណ៍ថាតើបុគ្គលហ្នឹងនៅក្នុងផ្ទៃប្រហែលខែ 7ខែ ចឹងណាចឹងឧទាហរណ៍ថាដឹងច្បាស់ថាអង្គហ្នឹង10ខែតែបើមិនដឹងច្បាស់ទេយក7 យើង យក បើ 7ហើយយក7ហើយយកមកកណនាតាមហ្នឹង ឥឡូវតែតែក្នុងនេះយក10ខែ ឥឡូវនេះយក10ខែចឹងបានត្រឹម20 បើសិនជា10ខែវាខ្វះ1ថ្ងៃ គ្រូគ្រូ មួយឆ្នាំខ្វះ1ថ្ងៃ គ្រូកាខែចុះកណាសិន19 ហ៎ 19ឆ្នាំមុន ដល់9ក៏ដល់ទៅកណនាខ្លួនឯងទៅព្រោះយើងប្រាប់ពីរបៀបហ្នឹង ជុំតិច ចាំបើរាប់ចូលរាប់ឡើងទៅខ្វះសំបីមួយថ្ងៃក៏បួសជាវិខមិនឡើងដែរ មួយថ្ងៃ អញ្ចឹងត្រូវរាប់បោកខ្លួនឯងទៅណា អុយលោកគ្រូណៅស្ងៀម អញ្ចឹងរាប់បោកគឺរាប់អញ្ចឹងបើសិនតែយើងច្បាស់តែយើង10ខែហើយគឺចេញមកគឺសល់2នេះ ឧទាហរណ៍បើ ស សិនជា ល់2 បើសិនជា7ខែវិញមួយឆ្នាំដកប៉ុន្មានទេ ដូចគ្នាហ្នឹងហើយ 6 បាន2ហ្នឹងហើយអញ្ចឹងដល់ពេល2ហ្នឹងយកមកបោកមកបានបើសិនតែ7បានប៉ុន្មានហើយបើសិនណាយើងកើតនៅក្នុងផ្ទៃ បាន9បាន9 បាន9ខ្វះមួយខែទៀតអញ្ចឹងនៅឲ្យបានមួយខែចាំបួសជាវិខ អានៅបានខែអត់គ្រប់12ខែប៉ុណ្ណា ហ៎ នៅបានខែទៀតគ្រប់12ខែប៉ុណ្ណា មកច្រឡំ ពីរ នៅ3ខែទៀត នៅ3ណា 3ទៀត 3ខែនៅជាសាមណេរ3ខែទៅតាមចាប់ផ្ដើមបួសជីវិតបានឲ្យត្រឹម20 អឺ ណាយល់ហើយកន្លែងហ្នឹងណា យក អធិកមាស្ដាច់ អត់មានទៀតណា អតិកាមា លើស ចាំពាក្យថាអតិកាមាគឺយើងយកខែលើឯខែលើនេះយើងនិយាយតែនៅក្នុងកំហារដូវទេរដូវដទៃអត់មានទេ កំ លប់ណាលប់ហើយ លោកបាយគ្រូលោក កំហារដូវដូវគាត់ធ្វើជួយ ដៅក្តៅ ក្តៅក្តៅ អាហ្នឹង អញ្ចឹង គេថា កំហារដូវគឺយើងយកតាំងពីខែណាកំហារដូវណា ខែផកូនដល់ខែ14អាសា គ្រូគេថាកម្មហារដូវហ្នឹងមានដែលមានផ្កាស្អីរីជីគ្រូ ការរីកគ្រប់រដូវ ហេអនុសារតៈតើឥឡូវកំហារដូវរាប់ពីខែណាទៅ អត់ អាមួយផកូនដល់15ខែអាសា 100ប្រកួតមែនទេ ដល់15ខែខែអាសា ដល់ 15ខែខែអាសា ខែកែស្រាន 5កើតអាសាណា ណា អញ្ចឹងអាហ្នឹងគេហៅថាបកតិឧបោសថធម្មតាណាបកតិឧបោសថបានន័យថាឧបោសថធម្មតាគឺមួយខែមាន8ដង 8ដង តែឥឡូវតកតងជាមួយនឹងអធិកមាសដែលឈ្មោះថាខែលើគឺបានន័យថាក្នុងកម្មរដូវអញ្ចឹងត្រង់អាសានេះត្រូវចែកជាពីរប ូក2 ត្រូវចែកធ្លាប់លើពាក្យថាបឋមាសាទេ Ờ. លឺមាញ់លឺមាញ់ ណាបឋមាសាដែលហ្នឹងទុតិយាសា រ៉ាលួយរកឆ្នាំអីគ្រូ ទុតិយត្រា ណាទុតិយាសាចឹងអាសាហ្នឹងត្រូវចែកជាពីរតើការចូលវស្សាយកអាសាទី1ឬក៏យក100អាសាទី2 អាសាទី1អាសាទី1 ពីរគ្រូ ទី1ទី1 ទី2 ទី2 ចឹងយើងយកយើងយក100ខែអាសាទី2មែនទេ ណា អញ្ចឹង បើនិយាយ200ខែ អញ្ចឹងអញ្ចឹងអានេះអានេះមួយខែមែនទេ ណា មួយខែចុះអានេះម៉ាន មួយខែ ពីរ អញ្ចឹងអត់ ចុះឥឡូវបើសិនជាអានេះគេហៅថាអធិកម្មមាសនេះឃើញឃើញវា វាលើសវាលើស លើស លើខែ លើសលើស លើ លើស សអធិកម្មមាស កណាលើស តែអធិកម្មមាសហ្នឹងតើយើងយើងរាប់មិនក្នុងកម្មរដូវនេះមានប្រមាណឧបោសថ 8 បំ10 ហេដូចគេឆែកឡើង បើបើថែម 10 10 10 10 10 10 10 10 11 10 10 10គាត់ 10កូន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  ហ៎ 10កូន10កូន មិន10គាត់ ថែមពីរ ណា មិនបានថែមពីរ អត់ថែម ព្រោះនេះមួយខែបានប៉ុន្មានឧបោសថ 1 2 ហ៎ 2 12គ្រូ12 តាំងតាំងពី100ខែ 12គ្រូ តាំងពី100ខែបឋមាសានេះបានប៉ុន្មានឧបោសថហើយ ដល់គ្រូកណារាប់សិន 12គ្រូ12 8 មើលទៅចូល12ណាទៀត មិនតបោកផង ទេ ឥឡូវយើងយកយើងយកខែអាសាធម្មតាមិនបាច់តំកាត់នេះ ណា តាំងពី100ខែប្រគុណដល់15ខែខែកដឹកខែខែខែអាសាមានប៉ុន្មានឧបោសថហ៎ 8 មាន3 ណា ចុះឥឡូវខែអាសានេះយើងអត់តន់គិតថាម៉ានទេប៉ុន្តែឥឡូវយើងចែកជា2ខែចែកជា2ខែមែនទេ កណារៀន អញ្ចឹងពី100ខែប្រគុណដល់15កើតដល់1500ខែបឋមាសា យើងយើងចែកជា2មែន អានេះគឺមានទាំងខ្នើមានទាំងរោចណា ណា ណាព្រោះខ្នាតរោចនេះគឺនៅក្នុងតែនៅក្នុងខែនេះដដែលទេអញ្ចឹងមាន2ឧបោសថមែនទេ ណា គុណទៀន មែនខ្នើយដូច ណាអញ្ចឹងពី100ខែប្រគុណដល់15 1500ខែអាសាបឋមាសាហ្នឹងប្រមាណឧបោសថ 10 10 10កូន10កូន10 10 10 10 អេ 10កូន10កូន ណាម៉ា 10កូន10 10 10 10 10កូន 100ខែប្រគុណម៉ានឧបោសថ 2 2 8 3 3 3 ប្រគុណហើយអីទៀត ចែក ចែកចែក បានម៉ានឧបោសថហើយ 1 2 2 2 អេ 3 4 4 4 3គ្រូ3 3 តែបាន3 អូ ចែកហើយវិសាមានម៉ានឧបោសថ 2 2 2ទៀតបានម៉ានហើយ 5 5អូត្រូវទៀត ទៀត មកខែទៀត2ទៀត អេស្អីគេខែបន្តមក ខែក៏មក ខែជេ ជេ ជេជេមានម៉ាន ជេមាន2ទៀត បានម៉ានហើយ បាន7 7 បាន7 អូត្រូវទៀត ហើយ7បឋមាសាទ2ទៀតបានម៉ាន 9 1 អានោះ2គេ11 អេបាន4មែនហើយដល់ពេលបោកណានេះអានេះ 2ទៀត មកមក15កៅទៀត 10 10 10 10 10កូន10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 កូន 11 11 10កូន 10 10កូន10 នេះអានេះអានេះយកទៅមកកណាត់ទេណា អូ11 10 10 10 10 ណាអញ្ចឹងទូតិយាសាទនេះយកទៅមកកណាត់ទេទូតិយាសាទដោយសារខាង100ទូតិយាសាទឧទាហរណ៍ថានេះបើសិនជាយើងយកមកខែអញ្ចឹងចូលភាសាខែអាសាមិនកើត កណាត្រូវ ចឹងបានយើងយកត្រឹមត្រឹម15ឯទូតិយាសាហ្នឹងទូតិយាសាយើងយកត្រឹម15កើតហើយដល់ពេល100ទៅ100ទូតិយាសាហ្នឹងគឺយើងចូលភាសា ជយោ ហ្នឹងតើតអធិកមាសតើតណាអធិកមាស ជួយស្រែកទឹកមាត់ឡើងវិញហ្នឹង អរេក្រយល់មកពីលន់មើលលន់អង្គុយឆ្ងោកហ្នឹង អត់ទេគ្រូ អត់យល់ទេ អត់យល់ អត់យល់ អត់យល់ទេក្រយល់អត់ដល់ហើយស្រុកចេញគ្រុតយល់អត់ យល់ យល់យល់ទៀត អូយតរកខែណាចេះរកខែមកហ្នឹង តែនំប្រតិបត្តិ អង្សាយល់អត់ យល់ មកវិចិត្រឡើងយល់ទៀត តែឡើងយល់ យល់រកខែ អោទៀត អរេមែន ឥឡូវកាត់សាថ្មីឃើញម្នាក់ឈ្មោះថាអធិកាមាស អើ ខែលើ ខែលើខែលើពីបឋមសាទុតិយសាទ លើសម៉េច លើ លើមកខែ លើលើលើកន្លះខែ លើកន្លែងណា លើឈ្មោះលើឈ្មោះទេ លើឈ្មោះម៉េច លើលើទុតិយសាទទុតិយសាទលោកនេះខ្សោយមែន ឆ្លើយទៅចោចចេញ ក្រត់យល់អត់ អត់ ដឹងលោកទៅរៀនណាទេ ស្ដាប់បាន ដល់ថ្នាក់ក្រត់ហត់ បើនិយាយទៅងល់ អីអូនអា ក្រត់ហត់ហើយ លោកក្រ10 10កូន10កូន បើណាយល់ឡាំយល់លុយ អត់យល់ទេគ្រូ ហ៎យល់ណាឡាំយល់ទេ ចុំតិចបង ឥឡូវស្រុកឡើងកាន់សាស្លងញ៉េ អូយល់ អូទេឡងនិយាយជាចាមុន ចឹងអធិកាមាសគឺសម្រាប់ខែលើសមែនទេ ណា តើលើសនៅក្នុងខែណា លើ បឋមាសាទទុតិយសាទ លើសនៅក្នុងរដូវណា ទុតិយ កុំ សា ហាសាទអាអាកុំហារដូវ ទុតិយសា កុំហារដូវ តើលើសក្នុង ក្រ រដូ សួ វណា ររដូវ បឋមាសាទ កុំភៈរដូវ ក្រសួររដូវកុំប្រាក់អីកុំហា កុំហា រដូវ កំភៈកំភៈ អូយ តពួយកុំភៈ កុំភៈ ដល់មួយ កុំ គេ ភៈ ចាយទៅនៅស្ងៀមអានឹងលុយឯងក៏ណាអញ្ចឹងនៅក្នុងកម្មរដូវណា ណាពេលលើ ចឹងឥឡូវក្នុងកម្មរដូវបើសិនជាយើងរាប់ពីខែលើសផងម៉ានម៉ានអបសត 3 10 10 10 10កូន10កូន10កូន10កូន 11 បំមុំ10កូន 11 ណា 11 10កូន ឥឡូវយើងចង់ដឹងថា10ឬក៏11យើងរាប់មក រាប់ នៅក្នុង100ខែប្រគុណមានម៉ានអបសត មានមួយមួយ យកម៉ានកម្ម មាន រដូវ មួយ មួយណា មួយ 6 មួយ 100ខែប្រគុណយកម៉ានអបសត តាមមួយទេ 2 មួយ 2 មិនយកពីរ មួយ ឥឡូវយើងសួរកម្មរដូវរាប់ពីណាទៅ រាប់ពី ខែ រាប់ពីអាសា 100ខែ100ខែប្រកបដល់15ខែខែអាសាន អេ100ខែប្រគុណដល់15កើតខែប្រសិទ្ធខែអាសា សាន ចាឥឡូវ100ខែប្រគុណហ្នឹងមានម៉ានអបសត មានមួយមួយទេ មានមួយអបសតប្រគុណហើយអីគេទៀត ចែក ចែក ចែកមានម៉ានអបសត 3 2 មាន2មែនទេ ណា ចាឥឡូវបានម៉ាន បី 3 បី បីបានបី ជួ បីហើយតមកទៀតចូលខែអី ខែមី ពិសាពិសាពិសាទៅនេះឡងញ៉ែពិសានេះឡងញ៉ែ ចែកវិសាណា ភាសាទី2 វិសាមាន2 បី ប្រា ប្រា ហើយបូកជាមួយខែទៀត ចែ ចែហើយចាំបានពីរទៀតពេលទៅបាន7 ខែអាសានេះយើងចែកជាពីរទៀតណា ណា បើបូកជាមួយបឋមាសាបឋមាសាមាន មាន4 បាន បាន 4 4ណា ចាឥឡូវបូក9ហើយចុះបូកជាមួយ15កើតទូរិយាសា 10 10 10 10ណា 10 ចឹងតកតងមួយឧបសពរបស់អាធិកមាសនេះមាន ពីរដងពីរដង ណាអញ្ចឹងបើយើងកាត់ពីឧបសពឧបសពរបស់ភិក្ខុមានបាន 10 អាធិកមាសនេះមានបាន 10 ណាមាន10ឧបសពណាមាន10ឧបសពអញ្ចឹងយើងរាប់អញ្ចឹងហើយឈ្មោះថាអាធិកមាសគឺប្រហែលដងអាធិកមាសម្ដងប្រហែលខែ អឺ3 3 3 3ឆ្នាំ ណា3ឆ្នាំអាធិកមាសម្ដងណាណា3ឆ្នាំអាធិកមាសម្ដង អូយ អញ្ចឹងយើងចំណាំរបៀបហើយសេតុកឲ្យស្រួលដែរណា អឺ អញ្ចឹងតែយើងនិយាយថាអធិកមាសខែលើសនេះគឺយកទៅក្នុងកំហៈ ដល់ទេ រដូវទេ ហើយត្រូវបែងចែកខែជាពីរគឺត្រឹមតែអាសាឍប៉ុណ្ណោះ កូនអាទៀន យកបែងចែកជាពីរហ្នឹងគឺត្រឹមតែខែអាសាឍទេខែដទៃអត់បំបែកជាពីរដូចជាមីកសិអញ្ចឹងតែថាមានបឋមមីកសិទុតិយមីកសិអត់មានទេណាមានតែត្រង់អាសាឍនេះទេ ថៃបានបានត្រូវបែងចែកជាពីរ មកពីស្ដេច អ ណាស្ដេច មកពី king ប្រាថ្នាអញ្ចឹងហើយក៏ទៅសុំព្រះពុទ្ធទៅក៏ព្រះអង្គអនុញ្ញាតឲ្យលើកខែ3ឆ្នាំ ខ្វិនសោះ លើកម្ដងអញ្ចឹងទៅ ខ្វីនខ្វីន ណាតមកទៀតហើយណា អត់តបានទៅសេបង ចូលហើយ កំហាក់កំពាក់រដូវ ចឹងយើងតែងណាកន្លែងណាដែលថាកំបាំងកំបាំងដូចចេះចេះអីយើងនាំគ្នាតែងឲ្យចេះ 100ខែប្រក ហើយដោយរបៀបរាប់អាយុកម្ពស់ហើយហ្នឹងចង់ចង់កប់អស់ហើយតើ 100 ថាយើងអត់ដឹងទេតែនៅក្នុងអត្ថកថាត្រង់ឧណវិសតិនៃសិក្ខាបទហ្នឹងរឿងអំពីរឿងការបំពោះភិក្ខុកលបត្តិដែលមិនទាន់មានអាយុគ្រប់20បើយើងកាត់ពីសិក្ខាបទនេះនៅក្នុងបាចតិយៈតែមើលអត្ថកថាទៅលោករាប់ឲ្យហើយ អត្តកថា គ្រប់យល់គ្រប់ អូមកពុស្រីដូចឯងមិនទេ ហើយចាំឲ្យលោកបញ្យល់ថែបងណាយល់បញ្យល់គ្នា វិសាល អឺ ណាហើយយើងមុននឹងយើងបញ្យល់យើងតែញចាំសិន អាសាទ តែញចាំហើយយើងបញ្យល់គ្នាទៅស្រួល អូនគ្រូនោះស្ងៀម ណាតែឥឡូវយើងប្រើពីដល់ អឺគ្រូបានឆាប់ហើយ អូជិះចាប់ហ្នឹង ទៅចាប់ឯង កន្លះម៉ោងជាងបាត់ហើយណាណា ជីក ជិះទីមក ជីក ខ្ញុំមកគ្រូឲ្យតាក់ម្ដងម្នាក់ទៀលបាន ដាក់យកដាក់យក ការពិតតាមពិតទៅគឺ អត់ទេបើយើងរៀនរៀនហើយយើងគិតយើងឆ្លើយយើងអីគឺស្រួលយល់ហើយតែរៀនស្ងាត់ស្ងាត់ឆ្ងោកឆ្ងោកហ្នឹង លើគ្រូ មែនទេគ្រូភាសាឆ្លើយខ្លាំងពេកបាទយល់ អូជិះស្លាប់បានហើយ ទីមាន មែនថាអាធិកមាសហ្នឹងតែថាខែលើស ទីមាននោះគឺស្អីប៉ុណ្ណានេះ អាធិកមាស ណា ទីមាន មាន អាធិកមាស ទីមាន ឥឡូវចូលគ្រូ គ្រូអត់មាន អាមិនឃើញទេឃើញ ថែមថែមកាក់មួយទៀត ទីមាន ទីកាក់ហ្នឹងទីកាក់ហ្នឹងប្រែលើសណាតែមាសៈហ្នឹងប្រែថាខែ តែតែអាធិមាន ជីកនេះស្លែប៉ុណ្ណានេះ ដូចយ៉ាង ហើយណា ហើយដល់ហើយ តែហាតែហាសាចេះគេមកនៅខាងចេះគេ ក្រត់ប្រហែលយើងទៅលឺពាក្យហ្នឹងថ្មីមិនអត់យល់ អត់មានដើ តែបើសិនតែយើងនិយាយលើកទី2យល់ហើយ តែមិនលោកលឺអីគ្រូតែលោកចូល ថ្មីជើងមក ថ្មីជើង អត់មានដើរអត់មានដើរជើងអត់មានខែទី រងសាងដល់ប្រហែលទឹក ពីរទឹកសិន អឺ នឹងឡើងបាយ បាទ ពីរទឹក កាលបរិញ្ញាថ្នាក់បឋមមុនក៏ប្រាប់របៀបរាប់ហ្នឹងដែរ ពីអស់ហើយ ជួបង ហើយបើបើបំពោះរបៀបរាប់ភាសាបំពោះដូចសម័យណាឯងផ្លេចបាត់បរិញ្ញាសម័យណា បែន សម័យអង្សាដែរហ្នឹង ណាហ្នឹងឯង តែរ របៀបរាប់អាយុបួសរាប់អី រត់ ហ្នឹង ខែរត់ឆ្នាំ អង់គ្លេសស្អីហា ណាព្រោះនេះយើងត្រូវចេះបើមិនចេះទេវាកប់វាកប់បាត់ណាហើយបើថាគ្រូដតីដតីលោកបកែលើកមកផងទៅយើងក៏ស្រួលដែរតែដល់ពេលនេះគឺស្ងាត់ស្ងាត់ឆឹងឆឹងហ្មងណាហើយ ដល់ ដល់វា ពេលដងក៏ឆា ណាវាបាត់តោះឥឡូវយើងមើលទំព័រ161វិន័យបារិសុទ្ធិដានកថាចប់ហើយ បាទសាចេពីកវេគេឡើងដល់ភាសា សេយេមើលពីខាងក្រោមទៅ4បន្តណាសេយេភិក្ខវេកលានោកលានោបតាកានំភិក្ខុណងអេវងហោတိសេយេហោមយ៉ាងកលាននដានាចាវេមាចាវេសាមៈអបាតោវ៉ាអភិវតិសតិជាដើម គ្រូ4បន្តអត់ឃើញហ្នឹងគ្រូ 3គ្រូឃើញ3 4បន្តពីក្រោម ឃើញ3គ្រូឃើញ3តពីក្រោម ពីក្រោមឡើងលើគ្រូ ណា សោ ភិក្ខវេមនាភិក្ខុទាំងឡាយសេជេប្រសិនបើឃើញអត់ ស្អីស្អីឡើងល ទំព័រ161ហ៎ បងគ្រូប្រាប់ថា4បន្តបើខុសគ្នាគ្រូអានេះតែ3បន្តហ្នឹង បីកបៃទៅអត់រកឃើញសច្ចេពីកវេ ឃើញគ្រូគេគេគ្រូ ពីកវេមនាពីកទាំងឡាយសច្ចេប្រសិនបើអេវ៉ាំងចន្ទនាង រីកាគាត់យ៉ាង ឯតាំងចន្ទនាងនេះកំណត់នេះ ចុំអេតាំងអេវ៉ាំងអីគ្រូ តម្លៃនេះគ្រូ អេវ៉ាំងអី អឺអេវ៉ាំងហ្នឹង បេ សេរ៉ៃ គេណាលុបអត់ហើយ សេសេមកមែនទេ អឺគេណាលុបអត់ហើយចឹង លាយហើយ អេតាំងក៏អេតាំងទៅអេតាំងចន្ទនានេះកំណត់នេះអេវ៉ាំងនេះកំណត់យ៉ាងនេះបាទដូចគ្នាណា អូហា អឺជីក ពីកូនណារបស់ពីកូនទាំងឡាយកលានុបតកាណាងដែលជាអ្នកបម្រើនៃពីកូនឈឺ អូខេ អូទីមានសច្ចេខមយ៉ាងឡាភវិសតិវិធីថាដូច្នេះ សេជាប្រសិនបើ សច្ចេប្រសិនបើម្យ៉ាងរីយើងទាំងឡាយគីឡាណាងញ៉ាំពីខោឈឺហ្នឹងហើយ ញ៉ាំពីកូឈឺ ណាញ៉ាំពីខោឈឺពៀត វ៉ាជើ ចាវេសាមៈឲ្យឃ្លាត ហើយកម្រៃនេះ ណាឲ្យឃ្លាតឋានាចាកកន្លែងកន្លែងលោកសិនហ្នឹង នៅលើកលោកបោះ សូ ចា រីពីខោនោះសូរីពីខោនោះ ក្រិត អាបាធោហតវា អីហោ អាបាធោហតវាអភិវតិសតិវារួមចូលនេះរួមដល់ណានេះវាស័ព្ទជាវគ្គសមុទយៈ អេ អាបាធោហតវាអភិវតិសតិវាជាអ្នកមានអាពាធនិងចម្រើនឡើងក្រៃលែងក្តីផងផងណា ចម្រើននេះ ជាអ្នកមានអាពាធនិងចម្រើនក្រៃលែងផង កម្រៃនេះគេគ្រូ ចម្រើនក្រៃលែងផងបើន័យថាអាពាធហ្នឹងវាចេះតែច្រើន វាទៅ ហ្នឹងហើយធ្វើຕົកខ្លាំងណា អញ្ចឹងណា ឈឺ សូរីពីខោនោះកាលកិរិយាភវិស្សតិវារេ អែបាត់ នឹងធ្វើនៅមរណកាលផង បៃលែវ ហើយវិសតិនឹង ណាអញ្ចឹងបើពេលដែលយើងលើកលោកចាញ់ពីកន្លែងហ្នឹងទៅអាចធ្វើឲ្យលោកអាពាធហ្នឹងចេះតែចម្រើនទៅឈឺទៅតែខ្លាំងឬមួយទៀតលោកស្លាប់ណានភិកវេកលនភិក្ខុឋានាចាវេតាបោរេ ជីវេលោកហើយទាំងឡាយ ភិក្ខវេមនាភិក្ខុទាំងឡាយណា អឺកាលកិរិយាវ៉ា ជាអ្នកនឹងធ្វើនៅកាលកិរិយាផង ផង ជីណូ នឹងធ្វើនៅកាលកិរិយា ភិក្ខវេមនាភិក្ខុទាំងឡាយភិក្ខុរិភិក្ខុគិលានោអពាធ ឈើ ភិក្ខវេគឺភិក្ខុទាំងឡាយភិក្ខវេគឺភិក្ខុទាំងឡាយណាចាវេតាបោมันក៏បីឲ្យកម្រើកឋានាចាកន្លែងឡើយ និយាយខុសណា ហើយបានយើងមើលទៅមកសង្ឃេណាតនកន្តវាឧបោសថោកាតបោឧបោសថោរិឧបោសថសង្ឃេណាគឺសង្កន្តវាទៅហើយ កានតា តថា ក៏ កម្មទីនោះតថាកម្មទីនោះ រុស កាតាបោក៏បីធ្វើណទ្វេវវគេណាសង្ឃេនឧបោសថោកាតាបោឧបោសថោរីឧបោសថ សង្ឃេគឺសង្ឃ សង្ឃេនគឺសង្ឃវគេណាជាពួកណតុអេវ៉ារកាតាបោមិនក៏បីធ្វើឡើយណតុអេវកាតាបោមិនក៏បីធ្វើឡើយយោរីភិក្ខុណាករិយាជីប្រសិនបើធ្វើអបតិតុក្កដសៈអបតិរីការត្រូវតុក្កដសៈនៅតុក្កតតសៈនៃភិក្ខុនោះហោទីមានចឹងកន្លែងនេះសម្រាប់ភិក្ខុមានសីមាតែមួយទេណាដែលព្រះអង្គថាបើសិនជាលើកហើយភិក្ខុអាចឈឺខ្លាំងឬក៏ដល់នឹងសេចក្តីស្លាប់ហ្នឹងនៅក្នុងសីមាតែមួយទេ មិនវិញ ឧទាហរណ៍ថាវត្តយើងចង់មហាសីមាអញ្ចឹងណា យើងចង់មហាសីមាស្រាប់តែភិក្ខុប្រជុំគ្នាទៅធ្វើសីមាឯណោះឯភិក្ខុលោកឈឺនៅក្នុងសីមាដែរប៉ុន្តែនៅកត់នេះអញ្ចឹងបើសិនជាលើកភិក្ខុនឹងទៅឲ្យលោកអាពាធខ្លាំងឲ្យភិក្ខុដែលធ្លាប់ទៅធ្វើសីមាឯណោះធ្វើសង្ឃកម្មឯណោះមកធ្វើកន្លែងនេះវិញមកតែនៅក្នុងសីមាធំណាតែដល់ពេលយើងឥឡូវនេះអត់ទេអង្គណាឈឺក៏ឈឺទៅធ្វើសីមាផ្សេងគ្នាតែចូលដល់ខណ្ឌអ្នកសីមាហើយគឺអង្គណានៅណាក៏នៅទៅណាអានេះសម្រាប់តែរឿងនេះគឺរឿងក្នុងសមានសម្បស្សសីមា អូកណ្ដាលមកឈិតទេមួយដែរ យល់ហើយកន្លែងហ្នឹង យកទៅយក អាអញ្ចឹងដែលថាត្រូវមិនមែនថាពេលខុសនៅក្នុងសីមាផ្សេងមែនប៉ុន្តែទៅហៅលោកមកអត់ទេចង់និយាយថាសីមាតែមួយឲ្យឈ្មោះថាសមានសម្បស្សសីមាហ្នឹងអេកុបោសធោ បើគេមកសេមាត្រូវហៅលោកម្ដាយ ណាគៀមសីមាក៏ដូចគ្នាដែរតទៅមកទៀត មកស្រុក អញ្ចឹងបើពេលខុសអីมันត្រូវធ្វើអបោសថជាពួកទេត្រូវហៅប្រមូលមកទាំងអស់មកណាបើធ្វើត្រូវបฏิកណហើយកម្មហ្នឹងខូចទៀត ឲ្យតែហ៊ានធ្វើកាត់បាត់ក ទុកកដាស បរិសុទ្ធហាកោចេភិក្ខវេដនាយបរិសុទ្ធាយតេវកមតិនេះបងសម្ដែងពីថាចុះបើភិក្ខុអ្នកនាំបរិសុទ្ធីនឹងងាប់ជាដើមណាឬក៏សឹកគឺស្អីចឹងតើឡើងរំឡើងជាមួយកន្លែងនេះយើងនិយាយកន្លែង ឡើងទេ ចឹងកន្លែងនេះសំខាន់ណាស់យើងយើងគូសសញ្ញាយ៉ាងម៉េចឲ្យដឹងថាបើសិនបើសិនសួរថាតើភិក្ខុនាំបរិសុទ្ធិឬក៏បរិសុទ្ធិហារកភិក្ខុហ្នឹងតើមានលក្ខណៈដូចម្តេចខ្លះអឺស្អីមក ភិក្ខវេមនេភិក្ខុទាំងឡាយជាប្រសិនបើបរិសុទ្ធាឃើញទេ អត់ចេញ បរិសុទ្ធានាកាលបរិសុទ្ធិឃើញទេនាកាលបរិសុទ្ធិ គឺភិក្ខុណាកាន់យក ដនាយាគឺភិក្ខុ ឲ្យហើយ ដែល ឲ្យ កាន់យកអើ គឺនេះបកអ្នកជឿគឺបក ដែលឲ្យហើយហ្នឹងដែលភិក្ខុឲ្យហើយហ្នឹង កឈឺអស់ហើយគ្រូ គឺក៏បានដែរក៏បាន គឺបកជឿ ហេមិនមែនយកទៅឈឺណា ឈួតទៅអាចបាន ណាលោកមានកិច្ចការងារអីចឹងទៅហ្នឹងចឹងដែរភិក្ខុឲ្យហើយឬក៏គឺភិក្ខុឲ្យហើយ គ្រូគេការអីក៏សុំឆន្ទៈបានទេគ្រូ ហេតាមសង្គមហ្នឹង អី ណា សុំឆាន់មីមកចោលអី ឧទាហរណ៍ថាអូខ្ញុំឈឺមេដៃប្រាប់បរិសុទ្ធិ គឺវាដែរមិនមានសុទ្ធអូជិះឯងចេះ អានេះតោះតែយើងអាពាតឬក៏ យក ឬថាឬថាវាវារវល់ណា កណ្ដាលអត់កណ្ដាល រវល់កិច្ចការហ្នឹងទៅណារវល់កិច្ចការងារ អត់សល់ ណាតាទៅទៀត កពស់ មិនចេះតែឲ្យបានទេបរិសុទ្ធិហ្នឹង ជាមួយដៃ ចឹងដនាយៈគឺភិក្ខុឲ្យហើយបារិសុទ្ធិហារកោរីភិក្ខុអ្នកនាំនៅបារិសុទ្ធិយេសនុក ក លោកលេងចង់សាយលោកហនលោកបារិសុទ្ធិហារកោរីភិក្ខុអ្នកនាំនៅបារិសុទ្ធិ ប្រែបន្តពីណា អូស្អីស្អីនេះ នៅព្រា ញ៉ៃញ៉ៃនៅក្នុងលោកនេះ ពីតណាពីពីតណាយៈ ក្នុងលោកនេះ គឺបាយកំដៅមើលមុខសាគ្រូ អឺបាយតកយមកណាណាក្នុងលោកនេះញ៉ៃញ៉ៃច្រើនណាស់ញ៉ៃញ៉ៃអើយតាឡើយតទៅទៀតឡើយប្រែសិនថ្មីទីកវេនេះភិក្ខុទាំងឡាយជាប្រសិនបាបរិសុទ្ធិយានេកាបរិសុទ្ធិដនាយាគឺភិក្ខុអស់ហើយបរិសុទ្ធិអារកោរីភិក្ខុអ្នកនាំនៅបរិសុទ្ធិនេះ កាមេរ៉ាបាយមកគ្រូ បកមតិ ជិះទៅ ណា បាកមាតិ ជិះទៅតថាកាន់ទីនោះតថាអេវៈកាន់ ណា ទី ជិះចេញទៅឬក៏ចេញទៅតថអេវៈកាន់ទីនោះឯងមែនពិតនិយាយណាកាន់ទីអបោសុតហ្នឹងណាកាន់ទីនោះឯងមែនពិតអញ្ចឹងនេះភិក្ខុភិក្ខុពេលដែលគេនាំឲ្យពេលដែលគេឲ្យបរិសុទ្ធាលោកបាននាំទៅមែនទេ គុណណាទៀត នៅបាននាំទៅហើយហើយបានតទៀតហើយអញ្ញសដាតបាបរិសុទ្ធិនេះមួយទៀត សទ្ធិរី ឲ្យតឲ្យគ្រូ បរិសុទ្ធិរីបរិសុទ្ធិ ដាតបោគឺពិខុប្រាប់មិនឲ្យ ភិក្ខុណា គេមិនយល់ ភិក្ខុណាហ្នឹងគឺភិក្ខុអ្នកនាំបរិសុទ្ធិហ្នឹងណាភិក្ខុណាគឺភិក្ខុអ្នកនាំបរិសុទ្ធិ ខុនី ដាតបា ក៏បីឲ្យ ក៏បីឲ្យ គេអាចប្រថាប់សាំនៅហ្នឹង អត់ ណាប្រែមក ឲ្យ ដាតបាយើងប្រែគឺភិក្ខុអ្នកនាំបរិសុទ្ធិក៏បីឲ្យក៏បានណា អញ្ញាសៈដោយអ្នកដតី អញ្ញសៈដល់ភិក្ខុដតី មិនវិញ ដល់ទៅ ណាដល់ភិក្ខុដតីចាំបានន័យថា តឲ្យតឲ្យត អេឲ្យតគ្នាប៉ាច់តគ្នា ដល់ទៅខមាន ចឹងបានបងប្រាប់ទៀតហ่ะបើពេលប៉ឹងតគ្នាអញ្ចឹងតើភិក្ខុទី1សម្រេចអត់ សម្រាប់សម្រាប់សម្រាប់ អាទៀតតទៅមុខទៀតសិនដល់រឿងអញ្ចឹងចាប់សេចក្តីនឹងទៀតណាតទៀតហ่ะ មកទេ បរិសុទ្ធារកោចេភិក្ខវេធនាយបរិសុទ្ធាតတိវវបមតិភិក្ខវេមនេភិក្ខុទាំងឡាយចេប្រសិនបើ ទៅក្បែ បរិសុទ្ធានិយកាបរិសុទ្ធីដនាយគឺភិក្ខុឲ្យហើយបរិសុទ្ធារកោរិភិក្ខុអ្នកនាំនៅបរិសុទ្ធីវបមតិសៈ អត់សឹក ណាវបមតិសៈណា ចេះស្អីគេអត់សូមបរិស័ទទេបើតែសឹកបាត់ ណាសនុកវិបមតិសៈតថអេវៈក្នុងទីនោះឯងសៈបាន មកបាន កាលង្ករោតិធ្វើនៅកាលកិរិយាណាធ្វើនៅកាលកិរិយា សឹកឯងមកបាទ តែអានេះផ្សេងគ្នារឿងផ្សេងគ្នាមកមួយទៀតឡើងមួយទៀតហើយសាមណេរោបតិចានាតិបតិចានាតិប្រាជ្ញា លេខសាំងនេះ ណាបតិចានាតិប្រាជ្ញាញាធាដែលមានបតិជាប្រវត្តិឲ្យប្រែទៅប្រាជ្ញាសាមណេរោអិតិថាខ្ញុំជាសាមណេរដូច្នេះ មែនពិត ណា ជាសាមណេ បតិចានាតិប្រាជ្ញាសាមណេរោអិតិថាសាមណេរថាខ្ញុំជាសាមណេរដូច្នេះ បាចាខាដល មករឿងទៀតទៅបច្ចអសេខាងបច្ចកាតោបតិចានាតិ តែខ្លួនជាអ្នកលះ បតិចានាតិប្រាជ្ញាសេខាងបច្ចកាបច្ចខាកតុកតអាបច្ចខាតកោថាខ្ញុំជាអ្នក លះបងសិក្ខា អា លះបង លះបង់ លះ នៅ បងសិក្ខានៅសិក្ លះ ខា បង់នៅសិក្ខាណាថាខ្ញុំជាអ្នកលះបង់នៅសិក្ខាសិក្ខាហ្នឹងគឺយកសិក្ខា3នោះត្រៃសិក្ខា គាត់ថសង ព្រះពុទ្ធព្រះធម៌ អធិសីលៈអធិចិត្តៈអធិបញ្ញាសិក្ខា អត់ មកទៀតបតិចានាធិប្រាជ្ញាអន្តិមវត្ថុងអច្ឆាបណ្ណកោអិតិថាខ្ញុំ ត្របាត់ចិត្ត ណាខ្ញុំជាអ្នកដល់នៅអបត្តិបារាជិក គឺវត្តជាទី ណាជាអ្នកដល់នៅអបត្តិបារាជិកគឺជាអ្នកត្រូវហ្នឹងឯងនោះអន្តិមវត្ថុហ្នឹងគឺវត្ថុជាហេតុទីបំផុតនៃបព្វជិតគឺអបត្តិបារាជិក4ថាខ្ញុំជាអ្នកដល់នៅអបត្តិបារាជិកបតិចានាតិប្រាជ្ញាឧមត្តកោថាខ្ញុំជា ឈួត មនុស្សឈួត ខ្ញុំដល់ពេលខ្ញុំបដិញ្ញាថាខ្លួនឯងឈួតទៀត ណាបញ្ញាថាខ្ញុំជាមនុស្សឈួតទៅដល់កន្លែងហ្នឹងហើយបញ្ញាអញ្ចឹង ខ្ញុំស្គាល់ ហើយតទៀតបតិចានាតិប្រាជ្ញាខេតចតោថាខ្ញុំជាអ្នកមានចិត្តរវើរវាយ ជុំក្រាមចុះសំនេះអូខត់ ជំនឿមែនយូរគេមែន តទៀតបតិចានាតិប្រាជ្ញាវេទនាដោ វេទនា ហេតិថាខ្ញុំជាអ្នកមានវេទនាក្របសង្កត់ថាខ្ញុំជាអ្នកមានវេទនាក្របសង្កត់ បែបមិនគេ គាត់ដល់ប្រកាច់ត វេទនាក្របសង្កត់ណាឈឺខ្លាំងពេក ទៅដល់នេះខ្ញុំវេទនា អាកន្លែងខត្តចិត្តតហ្នឹងចិត្តរបស់រវាគឺពួកយៈបញ្ចូលចូលរូបណា បាច់ដើមត្រង់បាច់ដងនេះ ពួកយៈគេហៅថាយៈខុមត្តកោឈួតព្រោះយៈហ្នឹងគឺអាហ្នឹងក៏ធ្វើឲ្យចិត្តរវាយ គ្រូសំខាន់គ្រូកាមេរ៉ាបែកមួយទៅក្រោយ ទៅក្រោយហើយតទៀតអាបតិយាអដាសនេឧខតកោបតិចានាតិបតិចានាតិបដញ្ញា អាបាតិយាអាដាសនេអូកតកោអិតិថាខ្ញុំ អ្នកមិនទទួល ជាអ្នកគឺសង់លើកកវត្តចោល ជាអ្នកខ្ញុំក៏កត់ដែរ ណាតាស្អីមកអេអងនេះបាយដល់ក្រោយផងវិញ ជាអ្នកថាខ្ញុំជាថាខ្ញុំ ចូលលេងលឹកសងសោលេង ថាខ្ញុំជាអ្នកគឺសង់លើក្រវត្តចោល ជាអ្នក អំពីសង្ឃកម្ម ជាអ្នកគឺសង្ឃ លើកវត្តចេញក៏បានណា គឺហើយជាអ្នកគឺសង្ឃ ថាខ្ញុំជាអ្នកគឺសង្ឃលើក្រវត្តចេញអំពីសង្ឃកម្ម ដល់ក៏ ណាលើកវត្តចេញបើយើងនិយាយ ចោ ថា លហ្នឹងនោះ លើកវត្តចេញណាលើក ចាប់ វត្ត អស់ចេញសោះ គ្រូសង្កាគ្រូសាំណាបែរថាលើកវត្តគ្រូ អូខតកៈណាខបៈធានប្រែលើក លើកបោះទៅហ្មងទៅ ជាអ្នកគឺសង្ឃលើក្រវត្តចេញអំពីសង្ឃកម្មព្រោះកិរិយាមិនឃើញនៅអាបាន អាបានអាបាន អូខតកាហ្នឹងខ្មែរយើងថាលើវត្តការពិតប្រែហ្នឹងប្រែអត់ត្រូវអត់ត្រូវតាមក្បួននៃពាក្យបាលីទេហើយនឹងអត្តន័យផងដែរ រំអ្នកចាប់បោះចេញពីរោសេម៉ៃរំ មិនមែនទេ មិនទៅតចេញ ណា កុំទុំទៅឡើយ អូខតកាហ្នឹង អូយ ពេលពេលហ្នឹងចេញ ចឹងអូខតកាភិក្ខុហ្នឹងគឺលោកអត់អត់ឃើញអាបត្តិណាឧទាហរណ៍ថាពិសង្ឃលោកហៅទៅលោកចោតលោកឃើញលឺឃើញលឺរង្គៀសអញ្ចឹងណាណាមួយអញ្ចឹងទៅហើយសត្វតែហៅមកហៅលោកហៅមកណាហៅមកហើយ លោកហេវលើគ្រូហេវ ណាលោកហៅមកហើយក៏សង្ឃសួរឧទាហរណ៍ថាសង្ឃពីខោសង្ឃលោកចូលសីមាលោកឃើញអង្គហ្នឹងលោកត្រាប់បាត់សង្ឃគេស្អីណា អឺ ដល់ពេលអញ្ចឹងហៅមកហើយសួរថាលោកម្ចាស់លោកម្ចាស់ខ្ញុំកណាថ្ងៃមុនឃើញលោកម្ចាស់ត្រូវសង្ឃគេសះលោកម្ចាស់ឃើញណា ឌឺ ឯណាលោកថាកណាអត់ឃើញហ្មងហើយស្រាប់សួរសួរថាលោកម្ចាស់ឃើញអាបាត់ហ្នឹងអត់ថាកណាអត់ឃើញទេលោកម្ចាស់ឃើញអត់អត់ នៅប៉ាសតិ ណា លោក សួរថាលោកម្ចាស់ឃើញអត់ឃើញឃើញមែនឬអត់ណាសួរត្រឡប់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 អញ្ចឹង ទឹកធ្លុក ដល់ពេលអញ្ចឹងទៅលោកអត់ឃើញអាបានទេអត់ឃើញខ្លួនឯងត្រូវអាបានទេដល់ពេលអញ្ចឹងទៅសង្ឃត្រូវប្រាអូខេតកកម្មគឺបានន័យថា លោកអត់ចេញ លើកលោកចេញពីសង្ឃកម្មបានន័យថាកម្មសង្ឃធ្វើអីលោកចូលមកគុំត្រូវអាបានទេដោយសារសង្ឃសូនញ៉ាត់ហើយ អូខេ ឃើញអាហ្នឹងគេហៅថាកវត្តចេញពីសង្ឃកម្មហ៎ មិនមែនចាប់លោក មិនមែនចាំលោកកវត្តទេគឺបានន័យថាភិក្ខុអង្គហ្នឹងតែសង្ឃសូនញ៉ាត់ចេញហើយគឺទោះបីជាលោកតាណាក្តីមកជាប់វត្តបាសក្តីស្អីក្តីគឺលោកអត់ធ្វើឲ្យខូចកម្មទេព្រោះសង្ឃបានកវត្តចេញពីកម្មហើយ ហើយកវត្តជីងទៅអីគ្រូ ព្រោះលោកអត់ស្គាល់អាបានចឹងប្រាប់លោកឲ្យកែខ្លួនលោកអត់កែភិក្ខុហ្នឹងណា ហើយចាំអាបាត់ទុកកដាសាគ្រូ អីគាត់ ដូចគ្នាសិក្ខាបទណាដែលសង់ទូនមានឧទាហរណ៍អាបាត់តគាត់មែនតែឧទាហរណ៍ដើរវាយញាតិញោមពេញភូមិនេះគាត់มันខូចអស់ហើយណា អត់ទេទៅវាយសាំណែវាយក្បាលបន្តិច អេអាហ្នឹងយើងនិយាយថារឿងធំដែលដែលប្រាប់មិនស្ដាប់ប្រាប់អង្គហ្នឹងហើយនៅតែមិនស្ដាប់សង្ឃក៏ប្រាប់មិនស្ដាប់លេងអត់ពើអីទាំងអស់ហើយហៅថាមនុស្សក្បាលរឹងយើងស្រុកគេខ្មែរណា បាត់ខែ មនុស្សនឹងក្បាលទេ ហ្នឹងហើយអញ្ចឹងដល់ពេលអញ្ចឹងទៅ5ស្ដាប់ហើយសង្ឃបញ្ញត្តិឧក្ខតកកម្មនឹងមួយមកព្រោះ លោក កម្ម បែរដែរ កម្មវាមាន5ផ្សេងទៀតនេះមាន5ផ្សេងទៀតមានបពាចនីយកម្មអូខេបនីយកម្មហ្នឹងក៏មាននៅក្នុងហ្នឹងដែរអញ្ចឹងពេលដែលសង្ឃសូត្រញត្តិហើយភិក្ខុអង្គហ្នឹងគឺចប់ហើយ ពេលហ្នឹងទីចេញ ណាចប់ហើយអង្គហ្នឹងអត់តតែសង្ឃសូត្រដកវិញ ជប់ ឬក៏សង្ឃអនុញ្ញាតឲ្យព្រមព្រៀងគ្នាឲ្យភិក្ខុសង្ឃហ្នឹងនៅឬក៏ធ្វើកម្មក្នុងវត្តហ្នឹងហើយសង្ឃនេះអត់បានទេ ច្រឡំតែនៅក្នុងវត្តមួយអង្គណាដែលសង្ឃព្រាមបដៅឲ្យសង្ឃសូត្រញត្តិថាអ្នកឯងកុំនៅវត្តនេះចឹងចូលក៏មិនបានស្អីក៏មិនបានទាំងអស់ចូលត្រូវបានហើយឬក៏ថាអូនខុសនឹងយ៉ាប់ខ្លាំងឥឡូវបណ្ដេញលោកពីភូមិមកអញ្ចឹងសង្ឃសូត្រញត្តិព្រឹបនៅភូមិនេះភូមិនេះដល់ត្រឹមណាភិក្ខុនឹងហាមចូល មកចូលអបតិ ចូលត្រូវបាន បាត់ទេ អបតកន ចូលបោជីកាត់ ហើយបើលោកសន្មតថាភិក្ខុនឹងកុំឲ្យចូលក្នុងប្រទេសហ្នឹងហ្មង ហី ដែលញត្តិ ទៅ ទៅ ទៅថាអាប់ទៅ ប្រទេសហ្នឹងគឺភិក្ខុហ្នឹងដែលសង្ឃសូត្រចងហើយអត់សូត្រដកអត់សូត្រកវត្តចេញហើយហ្នឹងគឺហាមចូលប្រទេសហ្នឹងឲ្យទៅនៅប្រទេសផ្សេង បើសិនជាសឹក ហើយចាំគ្រូសុំកាសយើងទិញដីមួយកន្លែងហើយយើងបង្កើតប្រទេសខ្លួនឯងចង បាទអញ្ចឹងបើសឹកហើយរួចអំណាចសង្ឃហើយឬក៏សឹកជាសាមណេរអញ្ចឹងព្រោះនេះជាសង្ឃកម្មភិក្ខុ4អង្គឡើងទៅ កុំញ៉ាប់ បាទអញ្ចឹងសង្ឃអត់បានទេណាសង្ឃដោយព្រះឆន្ទៈហ្នឹងមែនมันជាមនុស្សប្រៅក្រសិក្ខាបទសង្ឃេតសេះត្រង់សិក្ខាបទទីម៉ានកន្លែងតបច្ចាចរិកាសិក្ខាបទទី11ដល់ទី12 12គ្រូ มันប្រពរឿងព្រះឆន្ទៈណាលើរកប្រាក្រឲ្យព្រះអង្គព្រះនិព្វានទៅព្រះអង្គឲ្យដាក់ប្រមតន ព្រមត្តនដល់ព្រះឆានៈអញ្ចឹងសូត្រញ៉ាំទៅមានអីណាឆានៈនោះនៅជាពុទ្ធជនប្រកាន់ថាប្រពុតជារបស់អញពធជារបស់អញប្រសងមិនមែនរបស់អញណា អញឯងវត្តទៅ ដោយសារចំណែកនឹងព្រះសារីបុត្រនិងព្រះមហាមោគលាណាកាលនៅពុទ្ធជនតែឥឡូវលោកបានសម្រេចព្រះរហន្តហើយតទៅពីព្រះអង្គព្រះនិព្វានទៅអស់មាននេះអូយឯងកាលព្រះអង្គតរមាននៅឯងនឹងអាងប្រពុតដល់ឥឡូវព្រះអង្គព្រះនិព្វាននឹងអាងណាអាងណាឥឡូវនេះអាងព្រះនន្ទ អានកណា អាងព្រះនន្ទព្រះនន្ទដាក់ព្រមត្តនកុំឲ្យពិភពសង្ឃទាំងអស់និយាយរ ចាប់បាក់កងហ្នឹងទៅ ណាកុំឲ្យនិយាយរកុំឲ្យនិយាយរកុំឲ្យសំដែងធម៌ប្រាប់កុំឲ្យស្អីទាំងអស់ដោយនោះសង្ហើយសង្ងាត់មានអីស្ដាប់តាមព្រះនន្ទប្រព្រឹត្តបដិបត្តិទៅសម្រេចជាព្រះរហន្ត ព្រមមកតន់ហ្នឹងទោសធ្ងន់នេះ តែថាអញ្ញាដល់ប្រសើរ អា ធ្វើមិនវិញ ដូចមិននឹងនិយាយប្រាប់ឲ្យស្ដាប់ព្រះឆានៈពេលដែលបងព្រះនិព្វានទៅប្រាប់ព្រះអនន្តថាដាក់ព្រមត្តនដល់លោកគឺកុំនិយាយរលោកកុំស្ដីរលោកទាំងអស់ពីខុសសង្ឃអណាក៏កុំនិយាយរលោកដែរហ្នឹងគេហៅថាព្រមត្តនសម្រាប់ព្រះឆានៈ ទៅប្រកាន់ឯងក្រុម តទៀត សូមថាគ្រូបើសិនគេសួរសួរមិនគេសួរបែបនេះ ហ៎ គេសួរសំណួរគេសួរយ៉ាងម៉េច អូគេសួរថាតើភិក្ខុដែលនាំបរិសុទ្ធិដោយម្ដេចខ្លះអីចឹងទៅ អាមិនមូលហេតុណាគ្រូ អត់ទេមិនមូលហេតុទេ មកហៅ គេឆ្លងពួកនេះគ្រូមិន ឆ្លើយហ្នឹងមក ចោះអត់អស់ អើទី1គឺភិក្ខុសឹកចឹងណានាំភិក្ខុនាំបរិសុទ្ធិហ្នឹង ចេញនេះក៏ចេញមុននេះ ណា បើបើសិនជាគ្រូ អើជាចេញ ចាហាដាហាដាហាដាมันมันគេប្រសិទ្ធិណា ហើយតែมันសម្រេចមែន ហាត់មិនឲ្យសម្រាប់ប្រសិទ្ធិ ឥឡូវយើងមិនទាន់គិតអាហ្នឹង បងអាស៊ូ អាហ្នឹងយើងបែងចែកខាងក្រោមឯនេះពុទ្ធដីកាបងសម្ដែងខាងក្រោមឯងតែយើងនិយាយថាភិក្ខុជាអ្នកនាំបរិសុទ្ធិហ្នឹងមានលក្ខណៈដូចម្ដេចខ្លះទី1គឺលោកទៅដល់កន្លែងនោះបានទៅដល់មែនហើយទី2ម៉េចឲ្យដល់អ្នកដតីទី3គេសឹកទី4ងាប់ទី5បញ្ញាសាមណេរឃើញទេអាតាមហ្នឹងទៅ ឈួតឈួត ជិត6សង្កវត្តចេញ តទៀត ពេលទី អត់សោយ អឺអបច្ចយាអបតិកាមេអូកតិកោបតិចានាទី ជ័យទីបញ្ញា បតិចានាទីប្រាជ្ញាអបច្ចយាបតិកាមេបកតិកោ បរិក អេតិថាខ្ញុំជាអ្នកគឺសង្ឃលើកក្រវត្តចេញអំពីសង្ឃកម្មដូចគ្នាណាអូកតិកា ណា ណា ដាក់អីអមួយឃើញណាបាត់ណាមួយ ណាព្រោះការមិនសំដែងនៅអាបត្តិ ទៅយ៉ាងតែសំដែងឯង ព្រោះការមិនសំដែងនៅអាបត្តិឬក៏ព្រោះការមិនធ្វើជាក់ច្បាស់ អូខេ ចឹងពេលដែលសង្ឃលើកវត្តចឹងហើយមកពីសង្ឃសួរលោកចាស់ឃើញអាបត្តិអត់ឃើញសំដែងអត់អត់ សំដែងទៅ ណា ទីគាត់ទៅសំដែងទៅ អូយមិនក្រុមនោះ ណាតមកទៀតតហ្នឹងកន្លែងហ្នឹងអត់ព្រមសំដែងអាបត្តិទី2បាបាបាបិកាយតតិយាអបតិនិសាគេអូកតកោបតិយានាទី លោកទីក្រុម បតិយានាទីប្រាជ្ញាអបតិយាអឺរួមមកបាបិកាយតតិយាអបតិនិសាគេអូកអូកតកោ លោកទីកោ ថាខ្ញុំជាអ្នក អសានត្រសានបាត់ចេញ ណាគឺសង្ឃលើកក្រវត្តចេញអំពីសង្ឃកម្មព្រោះ ព្រោះការមិន ព្រោះការមិនលះបង់នៅទិដ្ឋិអាក្រក់ណាព្រោះការមិនលះបង់នៅទិដ្ឋិអាក្រក់ គាត់ ចឹងនាំគ្នាចំណាំថាអូខិតកម្មពិខុមានតែ3អូខិតកម្មមានតែ3ហ្នឹងទេណា ទៅ អត់មានមានលើសពីហ្នឹងទេមានតែ3ហ្នឹងទេទី1អារសនេអបតិយាដសនេណាអូខិតកោទី2អបតិយាបរិកាមេអូខិតកោទី3បបកាយអតិយាអបតិនិសកេអូខិតកោមាន4មាន3ហ្នឹងណាចឹងចំណាំទៅបើបើសិនតែគេសួរថាតើអូខិតកម្មពិខុមានប្រមាណប្រភេទចូលរៀបរាប់ឲ្យច្បាស់ប្រាប់ទំព័រប្រាប់ចំនួនប្រាប់កន្លែង ប្រាប់ប្រាប់សប្រាប់ទួ ជួ ចឹងសួរអស់ មានស្រែម៉ែ ការសាងក្រុម មានអសម៉ែ អាទី3មានប្រើថាម៉េច អញ ទី3ហ្នឹងព្រោះការមិនលះបង់នៅទិដ្ឋិអាក្រក់ ខវៈ អាយល់ដោយព្រះដោយអរិទ្ធភិក្ខុអញ្ចឹងណាយកឃើញថាកាមទាំងឡាយអត់មានទោសព្រះអង្គសម្ដែងអញ្ចឹង ធាត ណា ទៀតទៀត ណាត្រឹមតែជាភាសាដោយថាខ្សែមេធនអញ្ចឹងបុគ្គលដែលកំណត់ឃើញថានេះត្រឹមជាភាសាមានតែត្រូវបានបរាជិកត្រូវបានស្អីទេបើតែអញ្ចឹងថាថាព្រះពុទ្ធទៀតព្រះអង្គសម្ដែងអញ្ចឹងដល់អញ្ចឹងភិក្ខុទាំងឡាយលោកប្រាប់ថាមានអ្នកមានអាយុព្រះអង្គសម្ដែងដល់អនេកបរិយាយហើយថាកាមទាំងឡាយមានទោសច្រើនកុំយល់អញ្ចឹងហើយភិក្ខុនោះលោកអត់ព្រមដាក់ទិដ្ឋិអត់ព្រមលះបង់ទិដ្ឋិអាក្រក់ហ្នឹងអញ្ចឹង អត់ព្រមនេះអញ្ចឹងដាក់ញត្តិមួយចប់សង្ឃាសាសហើយចប់ញត្តិទី4ត្រូវសង្ឃាសាស យល់ សាក់ ខេសា ណា បានថាលោកអត់លះបងនៅប្រទេសហ្នឹងសុនញ៉ាំម្ដងអត់លះអត់លះអត់លះ ប្រាញ្ញតិចតតកម្មវាចាណាមានអនុញ្ញត្តិមួយមានអនុសាវនាជាកម្រិត3មានន័យថាតាំងញត្តិលើកទី1និងលើកទី2ត្រូវបាត់តកតអត់លើកទី1ត្រូវបាត់តកតលើកទី2និងលើកទី3 បាច់និយាយ ត្រូវបាត់ ខចៃ បាចិត្តយៈ ហាក់ខលណា ណាបាចិត្តយៈញត្តិទី4ចប់ត្រូវបាន ខចៃ សង្ឃវិស័យ គ្រូសូមថាគ្រូហើយចុះបើសិនជាវិខហ្នឹងលោកគិតត្រូវប៉ុន្តែសំគិតខុស ហើយគេសួរព្រោះយើងនិយាយថារឿងចោតហ្នឹងគឺតាក់តងរឿង អត់ទេ ឃើញឮរង្គា អត់គេមិនសួរទេថាពិខុហ្នឹងមានទឹកភេទត្រូវតាមព្រះអង្គហើយប៉ុន្តែក្នុងចំណោមសង្ឃសង្ឃ20អង្គជាអ្នកមិនឆ្លៀតពេលហើយគិតថាពិខុហ្នឹងគិតខុសវិញហើយពីអឺសង្ឃក៏ធ្វើកម្មសូត្រកម្ម អាហ្នឹងគេហៅថាសង្ឃត្រូវបាត់វិញដោយសារចោតចំពីខលណាហើយសង្ឃសង្ឃហ្នឹងត្រូវបាត់ទៅត្រូវបាត់ទៅគាត់ទៅធ្វើមិនប្រកបដោយធម៌ប្រកបដោយវិន័យហើយសង្ឃកម្មហ្នឹងខូច យើងពិខុអត់ត្រូវបានទេពិខុ ណាពីខអ្នកល្អហើយមានទៅត្រូវហើយ តទៅមុខទេ អត់បន្ត ណាតទៅទៀត ញ៉ាំហើយ នៅសល់1នាទីទៀត អឺសម បណ្ឌកោបតិចានាទីយើងព្យាយាមឲ្យចប់ហ្នឹង កម្មខាង បតិចានាទីប្រាជ្ញាបណ្ឌកោថាខ្ញុំជាខុសទៅ ខទៅ ណាជាខ្ទើយណា ខទៅស្អីលោក បតិចានាទីប្រាជ្ញាថយសង្វាសកោ ទៅ ថាខ្ញុំជាអ្នកលួច ហេ លួចភេទលួចលួចណាថាខ្ញុំជាអ្នកលួច លួចផែន លួចភេទលួចសម្បាសលួចទាំងពីរណា ទៅមិន ឲ្យ ថយសង្វាសថាខ្ញុំជាអ្នកថយសង្វាសថយសង្វាសប្រែថាលួចសម្បាសណាជាអ្នកលួចភេទលួចសម្បាសលួចទាំងពីរស្អីមក កង គឺឧបករណ៍ ថាខ្ញុំជាអ្នកលួចភេទលួចសម្បាសលួចទាំងពីរកងសាសេហ្នឹងកុំប្រកែពេកណាថាខ្ញុំជាអ្នកលួចភេទលួចសម្បាសលួចទាំងពីរ យកដាក់ ទៅពីទៀត ទៀត ណាលួចទាំងភេទលួចទាំងពីរ តាទុកទៀត វ៉ា មួយទៀតតតិយបកន្តោបតិចានាទីបតិចានាទីប្រាជ្ញាតតិយបកន្តកោថាខ្ញុំជាអ្នក ករថៃ ណាទៅកាន់ដេរថៃថាខ្ញុំជាអ្នកទៅកាន់ពូអន្តេរថៃបងណាកាន់ពូបងណាដេរថៃតេរឆានកតោថាខ្ញុំជាដេរឆានកតៈនេះគ្មានន័យ ជាពុះនេះ តេរឆានកតោថាខ្ញុំជាដេរឆានមាតុមាតុខាតកោថាខ្ញុំជាអ្នកសម្លាប់ម្ដាយពិទុសម្លាប់បកប អាបេតុខាតកោអរហន្តខាតកោតជាអ្នកសម្រាប់ អាន អរហន្តពិគុនីទុសកោថាជាអ្នកខ្សែថាជាអ្នកខ្សែមេតនធម៌និងពិគុណីណាថាជាអ្នកខ្សែមេតនធម៌និងពិគុណី គ្រាវាយជួង អញ្ចឹងទុសកាហ្នឹងគឺយកមេធនណាសង្កបេតកោថាជាអ្នកបែកសង លើតបា ឧបាតោ លោហេតុបាតកោថាជាអ្នកញ៉ាំព្រះលោហិត ឲ្យពុះព ឲ្យពុះពងណាឲ្យវាខ្ទរចេញពី ពីកន្លែងកន្លែងមួយ វាមិនតន់ផុតពីស្បែកទេអាហ្នឹងហ៎ដូចយើងកើតអីគេ វាក្រម ដូចយើងហ្នឹងហើយយើងក្រំឈាមហ្នឹង តង អូអា ក្រម អូបតបយ៉ាងចនាកោ ជាអ្នកមានភេទ3 ញ៉ាំព្រះលោហិត អាន ណាញ៉ាំលោហិតរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងឲ្យឲ្យពុះពងណា អូទៅជាក្រមអាចចឹង លោហិតកោលោហេតុបាតកោណាមួយទៀតអូបតបយ៉ាងចនាកោ ជាអ្នកមានភេទ3 ជាថាជា អា អ្នកមានអវយវៈដែលប្រកបដោយកម្មពីរ ថាអ្នកមាន ថាជាអ្នកមានអវយវៈប្រកបទៅដោយកម្មពីរប្រកបដោយកម្មពីរគឺប្រុសនិងស្រីណាកម្មពីរហ្នឹងគឺនិមិត្តពីរ មិនភេទពីរ ណា អាភេទ2នេះ គ្រូនិមិត្តមួយនៅក្រោមនិមិត្តមួយនៅលើ អាចអញ្ចឹង ខ្ញុំពីរយ៉ាង នៅលើមាត់ទេគ្រូអឺ ណា និមិត្ត នៅត្រង់កន្លែងផែនហ្នឹងណាកន្លែងអង្គជាតិហ្នឹងណា អត់អត់កាជាតិអត់កាជាតិ ណាអង្គជាតិហ្នឹងអញ្ចឹងអាចមានពីរណាមនុស្សតែមួយប៉ុន្តែមានពីរហើយមនុស្សហ្នឹងអាចមានរូបរាងជាប្រុសឬក៏ជាស្រី បើបែន ណាមួយចឹងបើស្រីក៏មានមានអង្គជាតិប្រុសហើយនិងអង្គជាតិស្រីនៅនៅទៅខាងក្រោមហ្នឹងវាអាចនៅពីរដុះក្បែរគ្នាចឹង អត់បែនទៅណា មានអត់គ្រូមាន ណាចឹងបើបងសំដែងតែមាន អូ ហើយមួយទៀតមនុស្សជារូបរាងប្រុសប៉ុន្តែមានអង្គជាតិពីរមានស្រីនិងប្រុសដូចគ្នាតែអ្នកទាំងពីរអង្គអបតបចេញពីនេះបួសមិនបានទេបួសមិនក៏មិនឡើងដែរណាណាទោះបីមានអាយុ9ក៏មិនឡើងដែរ កាន់មួយចោលគ្រូ កាត់មួយយ៉ង អញ្ញសដាតបាបរិសុទ្ធិបរិសុទ្ធិរិបរិសុទ្ធិដាតបាគឺវិកក៏បីឲ្យអញ្ញសដល់វិកដតីហើយយើងប្រាំសិន អេវ៉ាំង ဣဒံမေပညာငါသဝကယဝံဟောတုဣဒံမေပညာနိဗ္ဗာနသဗ္ဗညောတုမမပညာဘာဂံသဗ္ဗသတာနံဘာจิမိမေသမံပညာဘာဂံလဘန္တုသာတုသ